តលបានតាមរយៈគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា cchr.cambodia.org/khmer/radio ហើយលោកអ្នកដែលជាពលរដ្ឋរស់នៅសហរដ្ឋអាមេរិកក៏អាចស្ដាប់វិទ្យុសិទ្ធិមនុស្សកម្ពុជាតាមរយៈការហៅទូរស័ព្ទមកលេខ712 432 32និង10គត់ដោយឥតគិតថ្លៃវិញអត់ព្រមចូលចាគោលបំណងនៃកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជារៀងរាល់ថ្ងៃអង្គារចាស់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាយើងលើកយកអំពីច្បាប់ជាតិនិងអន្តរជាតិមកពិភាក្សាចាស់ឲ្យជូនសាធារណជនស្ដាប់និងទស្សនាចាស់ឲ្យនៅក្នុងកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជាថ្ងៃនេះយើងលើកយកអំពីសេចក្តីប្រកាសជាស្កលស្តីពីសិទ្ធិមនុស្សដើម្បីមកបញ្ចូលឲ្យកាន់តែលម្អិតទៅលើប្រធានបទទូននីតិរបស់រដ្ឋនៅក្នុងការការពារសិទ្ធិមនុស្សចាស់ឲ្យនៅក្នុងនោះយើងផ្ដោតសំខាន់ទៅលើសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយចាស់ឲ្យជាមួយនឹងជាមួយនឹងឯកឧត្តមចិនម៉ាលីនសមាជិកនៃគណៈកម្មការសិទ្ធិមនុស្សកម្ពុជាមុននឹងយើងចូលរួមក្នុងកម្មវិធីនេះប៉ុន្តែដោយសារថាឯកឧត្តមគឺជាសមាជិកមួយនៅក្នុងគណៈកម្មការសិទ្ធិមនុស្សផងណានឹងខ្ញុំសូមជូនឯកឧត្តមជួយជម្រាបត្រួសតាក់ទងពីជីវប្រវត្តិបន្តិចតាក់ទងជាមួយនឹងគណៈកម្មការសិទ្ធិមនុស្សនេះសូមជឿបាទជាបឋមខ្ញុំបាទសូមជម្រាបសួរប្រិមិត្តអ្នកស្ដាប់វិទ្យុសិទ្ធិមនុស្សទាំងអស់ក៏ដូចជាជំរាបសួរលោកស្រីអ្នកសម្របសម្រួលផងដែរកន្លងមកខ្ញុំធ្លាប់ចូលរួមក្នុងកិច្ចពិភាក្សារបស់កម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានេះក្នុងនាមជាតំណាងក្រសួងយុទ្ធភ័ពជាលោករដ្ឋលេខាធិការនិងជាអ្នកនាំពាក្យរបស់ក្រសួងយុទ្ធភ័ពប៉ុន្តែថ្ងៃនេះខ្ញុំចូលរួមកិច្ចពិភាក្សាតាំងនាមឲ្យតំណាងគណៈកម្មាធិការសិទ្ធិមនុស្សជាតិកម្ពុជាបាទដើម្បីពិភាក្សាទៅលើប្រធានបទមួយពាក់ព័ន្ធទៅនឹងសិទ្ធិនោះនេះគឺតាក់ទងទៅនឹងកាតព្វកិច្ចទូនទីភារកិច្ចរបស់រដ្ឋក្នុងការការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបាទហើយគណៈកម្មការសិទ្ធិមនុស្សកម្ពុជានេះគឺជាស្ថាប័នរដ្ឋបានជាស្ថាប័នរបស់រដ្ឋាភិបាលដែលដើរតួនាទីក្នុងការការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក៏ដូចជាការលើកតម្កើងនូវសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបានន័យថារដ្ឋាភិបាលមានយន្តការជាតិរបស់ខ្លួនក្នុងការការពារលើកតម្កើងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋជាទូទៅរដ្ឋមានស្ថាប័ន3ជាសំខាន់ទី1គឺនីតិបញ្ញត្តិស្ថាប័ននីតិប្រតិបត្តិនិងស្ថាប័នតុលាការអញ្ចឹងស្ថាប័ននីមួយៗគឺតែងតែមានយន្តការស្ថាប័នរបស់ខ្លួនយន្តការច្បាប់គោលនយោបាយក៏ដូចជាស្ថាប័នក្នុងការការពារសិទ្ធិមនុស្សសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋស្ថាប័ននីតិបញ្ញត្តិនោះគេមានយន្តការរបស់គេមួយទៅណាស្ថាប័នយុត្តាធិការដែលជាហៅថាស្ថាប័នតុលាការគឺគេមានតួអង្គតុលាការនឹងតែម្ដងជាអ្នកដើរតួនាទីក្នុងការការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋចំណែកស្ថាប័ននីតិប្រតិបត្តិហ្នឹងក៏មានតួនាទីក្នុងការការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋនិងការលើកតម្កើងសិទ្ធិប្រជាពលរដ្ឋដែរគឺតាមរយៈនៃការបង្កើតអង្គភាពមួយគេហៅថាគណៈកម្មាធិការសិទ្ធិមនុស្សជាតិកម្ពុជានេះអញ្ចឹងទេគណៈកម្មការនេះគឺដើរតួក្នុងនាមជាអំណាចនីតិប្រតិបត្តិក្នុងការលើកតម្កើងការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋតាមរយៈការរៀបចំក្របខ័ណ្ឌគោលនយោបាយច្បាប់និងលិខិតបទដ្ឋានគតិយុត្តផ្សេងៗទៀតតាមរយៈការតាមដាននៃការតាមដានត្រួតពិនិត្យនៃការអនុវត្តក្របខ័ណ្ឌច្បាប់គតិយុត្តដែលរដ្ឋាភិបាលដាក់ចេញពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះថាតើអនុវត្តបានកម្រិតណាហើយមានការរំលោភបំពានយ៉ាងម៉េចខ្លះហើយនឹងការចាត់វិធានការជាក់ស្ដែងក្នុងការការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋប្រសិនបើមានការរំលោភទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចឬក៏ពីសំណាក់ពលរដ្ឋឯកជនទៅពលរដ្ឋឯកជនមួយទៀតពាក់ព័ន្ធដល់បញ្ហាសិទ្ធិនោះនេះអញ្ចឹងជាទូទៅគឺយន្តការរដ្ឋាភិបាលនេះគឺដើរតួក្នុងការរៀបចំក្របខ័ណ្ឌច្បាប់ក្របខ័ណ្ឌគោលនយោបាយពាក់ព័ន្ធសិទ្ធិនោះតាមដានការអនុវត្តជាពិសេសគឺស្ថាប័នរដ្ឋតែម្ដងជាអ្នកអនុវត្តនៅការគោលនយោបាយនិងច្បាប់ពាក់ព័ន្ធទៅដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងចាត់វិធានការផ្លូវច្បាប់ក៏ដូចជារដ្ឋបាលប្រសិនបើមានការរំលោភបំពានទៅលើសិទ្ធិសេរីភាពប្រជាពលរដ្ឋពីសំណាក់ស្ថាប័នរដ្ឋឬក៏ពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចហើយក្រៅពីនេះក៏មានការផ្សព្វផ្សាយអប់រំបញ្យលប្រជាពលរដ្ឋនឹងឲ្យយល់ពីក្របខ័ណ្ឌច្បាប់គោលនយោបាយពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទាំងអស់នេះអប់រំផ្សព្វផ្សាយនឹងមិនមែនសម្រាប់តែសាធារណជនប្រជាពលរដ្ឋទូទៅទាំងមន្ត្រីអនុវត្តច្បាប់និងអាជ្ញាធរមានសមត្ថកិច្ចផងដែរបាទអញ្ចឹងការងារស្នូលរបស់យើងនេះគឺមាន3នឹងគឺរៀបចំក្របខ័ណ្ឌច្បាប់ក្របខ័ណ្ឌគោលនយោបាយពាក់ព័ន្ធសិទ្ធិនោះធ្វើការផ្សព្វផ្សាយអប់រំណែនាំបញ្យលគ្រប់ភាគីពាក់ព័ន្ធទាំងអស់រួមមានប្រជាពលរដ្ឋសាធារណជនក៏ដូចជាមន្ត្រីអនុវត្តច្បាប់ឲ្យយល់
ពីក្របខ័ណ្ឌគោលនយោបាយច្បាប់និងតាមដានត្រួតពិនិត្យការអនុវត្តក្របខ័ណ្ឌគោលនយោបាយច្បាប់ពាក់ព័ន្ធដល់សិទ្ធិមនុស្សហើយនឹងចាត់វិធានការប្រសិនបើមានការរំលោភបំពានទៅលើសិទ្ធិសេរីភាពប្រជាពលរដ្ឋជាពិសេសពីសំណាក់អាជ្ញាធររដ្ឋនិងអាជ្ញាធរមានសមត្ថកិច្ចបាទចាសូមអរគុណអាយដាមចាអាយដាមបានជម្រាបតកតងនឹងកាតព្វកិច្ចរបស់រដ្ឋនៅក្នុងច្បាប់ជាតិហើយតើចុះចំណែកច្បាប់អន្តរជាតិវិញយ៉ាងម៉េចដែរចាជាទូទៅហ្នឹងគឺជាលិខិតតុបករអន្តរជាតិហ្នឹងក៏មានការផ្ដោតសំខាន់ទៅលើការការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែរណាហើយរដ្ឋដែលជាសមាជិកនៃអង្គការសហប្រជាជាតិនីមួយៗហ្នឹងឬក៏ដែលជាសមាជិកនៃលិខិតតុបករអន្តរជាតិពាក់ព័ន្ធសិទ្ធិមនុស្សហ្នឹងគឺមានកាតព្វកិច្ចត្រូវតែអនុវត្តទៅតាមបញ្ញត្តិទាំងអស់នោះបញ្ញត្តិទាំងអស់នោះរួមមានបញ្ញត្តិអន្តរជាតិដែលតាក់ទងទៅនឹងសិទ្ធិសេរីភាពប្រជាពលរដ្ឋរួមមានសេចក្តីរួមមានធម្មនុញ្ញរបស់អង្គការសហប្រជាជាតិក៏បានកំណត់ពីបញ្ហាសិទ្ធិមនុស្សនឹងដែររួមមានសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សនោះក៏មានការបញ្ញត្តិលម្អិតតាក់ទងទៅនឹងសិទ្ធិមនុស្សហើយនឹងសិទ្ធិទៅតាមវិស័យនីមួយៗហើយរួមមានអនុសញ្ញាតាមវិស័យនីមួយៗទៀតទៅតាមវិស័យនិស្សិតនីមួយៗបានន័យថាធម្មនុញ្ញអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សហ្នឹងវាជាក្តោបទៅលើទិដ្ឋិសិទ្ធិមនុស្សជាទូទៅណាក៏តែចេញពីនឹងគេមានកតិកសញ្ញានិងអនុសញ្ញាពាក់ព័ន្ធនឹងសិទ្ធិនីមួយៗហ្នឹងដូចជាកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយអាហ្នឹងគឺពាក់ព័ន្ធទៅរឿងបញ្ហានយោបាយពាក់ព័ន្ធទៅនឹងការអនុវត្តរបស់រដ្ឋាភិបាលតំណែងរដ្ឋាភិបាលនិងប្រជាពលរដ្ឋហើយរួមមានកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌អាហ្នឹងពាក់ព័ន្ធទៅដល់ជីវិតឯកជនរបស់ប្រជាពលរដ្ឋច្រើនតាក់ទងនឹងការរស់ស៊ីតាក់ទងនឹងសេរីភាពទំនាក់ទំនងគ្នាប្រចាំថ្ងៃតាក់ទងនឹងជំនឿវប្បធម៌សាសនាហ្នឹងគឺថាពាក់ព័ន្ធទៅនឹងជីវិតឯកជនរបស់ប្រជាពលរដ្ឋច្រើនហើយក្រៅពីនោះមានអនុសញ្ញាពិសេសមួយចំនួនទៀតដែលការពារដល់សិទ្ធិសេរីភាពគេថាក្រមពិសេសក្រមដែលងាយរងគ្រោះមានកុមារស្ត្រីនិងជនពិការអីជាដើមណាមានអនុសញ្ញាស្តីពីសិទ្ធិកុមារសិទ្ធិស្ត្រីនិងជនពិការគេអញ្ចឹងជាយន្តការអន្តរជាតិគឺមានគ្រប់ទាំងអស់មានទាំងយន្តការច្បាប់ផ្ដោតទៅលើសិទ្ធិសេរីភាពជាមូលដ្ឋានជាទូទៅនិងមានយន្តការច្បាប់អន្តរជាតិផ្ដោតទៅលើសិទ្ធិសេរីភាពពិសេសតាមវិស័យនីមួយៗក៏ដូចមានជាលិខិតបទដ្ឋានអន្តរជាតិផ្ដោតទៅលើសិទ្ធិរបស់ក្រុមពិសេសដែលជាក្រុមងាយរងគ្រោះដូចជាស្ត្រីនិងកុមារក៏ដូចជាជនពិការហើយចេញពីលិខិតបទដ្ឋានអន្តរជាតិហ្នឹងគឺថារដ្ឋដែលជាសមាជិកនៃអង្គការសហប្រជាជាតិនីមួយៗហ្នឹងគឺត្រូវរៀបចំបទដ្ឋានកតិយុត្តយន្តការច្បាប់គោលនយោបាយជាតិរបស់ខ្លួនហ្នឹងគឺឲ្យស្របទៅតាមបទបញ្ញត្តិនៃអន្តរជាតិទាំងអស់នោះអញ្ចឹងដូចកម្ពុជាយើងគឺយើងជាសមាជិកនៃអង្គការសហប្រជាជាតិយើងមានកាតព្វកិច្ចមួយត្រូវអនុវត្តបទដ្ឋានអន្តរជាតិដែលខ្ញុំបានរៀបរាប់អំបញ្ញមិញហ្នឹងហើយចេញពីបទដ្ឋានអន្តរជាតិនោះគឺយើងបានរៀបចំនៅបទដ្ឋានជាតិយើងមានចេញមកគឺមានចេញពីជាច្បាប់គោលគឺរដ្ឋធម្មនុញ្ញរបស់យើងមានការកំណត់ពីសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋនឹងរហូតដល់ជិត20មាត្រាហើយជា20មាត្រានៅចំពោះទី3ណាហើយចេញពីនឹងមកយើងមានច្បាប់ពិសេសតាមវិស័យនីមួយៗតទៀតវិស័យព្រំទាន់ក៏មានពាក់ព័ន្ធទៅនឹងសិទ្ធិនោះវិស័យដីធ្លីវិស័យស្ត្រីវិស័យកុមារវិស័យជនពិការយើងមានច្បាប់របស់យើងទៅតាមវិស័យនីមួយៗអាហ្នឹងដោយសារយើងជារដ្ឋសមាជិកហើយយើងមានកាតព្វកិច្ចត្រូវអនុវត្តបទដ្ឋានកតិយុត្តបទដ្ឋានជាតិទាំងនោះដោយរៀបចំនៅយន្តការនិងបទដ្ឋានជាតិរបស់យើងសម្រាប់អនុវត្តនៅអ្វីដែលមានបញ្ញត្តិក្នុងច្បាប់អន្តរជាតិបាទចាសូមអរគុណអេដាមចាអេដាមអាចបញ្យល់បន្តិចទៅតកតងរដ្ឋហើយនឹងរដ្ឋាភិបាលមានការខុសគ្នាដូចម៉េចដែរចាជាទូទៅបើយើងនិយាយពីរដ្ឋវាទូលំទូលាយរដ្ឋាភិបាលជារដ្ឋជាផ្នែកមួយនៃរដ្ឋក្នុងទ្រឹស្ដីច្បាប់អន្តរជាតិដើម្បីកំណត់បានជារដ្ឋត្រូវមានលក្ខខណ្ឌ4មានធាតុ4ទី1គឺមានប្រជាជនតើមានមនុស្សណាទី2គឺមានទឹកដីណាមានមនុស្សហើយមានទឹកដីព្រំដែនកំណត់ប្រមាណគីឡូម៉ែត្រកន្លះអញ្ចឹងណាហើយទី3គឺត្រូវមានរដ្ឋាភិបាលបានតែមនុស្សហ្នឹងរើសថ្នាក់ដឹកនាំមួយរើសក្រុមមួយដើម្បីដឹកនាំឲ្យបង្កើតទៅជារដ្ឋាភិបាលអញ្ចឹងមានមនុស្សមានទឹកដីមានរដ្ឋាភិបាលដែលគ្រប់គ្រងមនុស្សក្នុងទឹកដីហ្នឹងហើយទី4ទៀតគឺមានអធិបតេយ្យភាពនិងការទទួលស្គាល់ជាអន្តរជាតិបើសិនមានរដ្ឋាភិបាលហើយមានមនុស្សហើយមានទឹកដីក៏ប៉ុន្តែមិនអាចសម្រេចធ្វើអ្វីបានដោយខ្លួនឯងឬក៏មិនមានការទទួលស្គាល់ពីបណ្ដារដ្ឋដទៃផ្សេងទៀតទេអាហ្នឹងក៏អត់ទៅជារដ្ឋដែរអញ្ចឹងជាទូទៅគឺថាច្បាប់អន្តរជាតិរដ្ឋត្រូវមានលក្ខខណ្ឌទាំង4នេះអញ្ចឹងយើងឃើញលក្ខខណ្ឌ4ហ្នឹងគឺរដ្ឋាភិបាលជាលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌទាំង4ដើម្បីក្លាយទៅជារដ្ឋអញ្ចឹងរដ្ឋាភិបាលគឺជាស្ថាប័នកម្ពុជាមួយដែលធ្វើការដឹកនាំនិងគ្រប់គ្រងរដ្ឋនោះតែម្ដងបាទចាប៉ុន្តែក្នុងនោះរដ្ឋាភិបាលគឺជាអ្នកចាត់ចែងរដ្ឋទាំងមូលឬមួយក៏យ៉ាងណាចាបាទជាទូទៅគឺរដ្ឋាភិបាលគាត់ជាអ្នកចាត់ចែងការងាររបស់រដ្ឋទាំងមូលតែម្ដងក៏ប៉ុន្តែមិនមែនចាត់ចែង
ក្នុងនាមខ្លួនគាត់ផ្ទាល់គឺចាត់ចែងក្នុងនាមប្រជាពលរដ្ឋបានន័យថាប្រជាពលរដ្ឋច្រើនគាត់មិនអាចដឹកនាំរដ្ឋតែមួយខ្លួនឯងបានទេណាព្រោះត្រូវការធ្វើច្បាប់ត្រូវការរៀបចំគោលនយោបាយធ្វើនេះនោះមិនអាចហៅប្រជាពលរដ្ឋរាប់លានអ្នកហ្នឹងមកអនុម័តមកទៅជែកគ្នាមកអីបានទេអញ្ចឹងគាត់ត្រូវតែរើសតំណាងរបស់គាត់ហើយតំណាងហ្នឹងគឺបង្កើតទៅជារដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលនេះគឺថាជាអ្នកចាត់ចែងការងាររដ្ឋក៏ប៉ុន្តែគឺក្នុងនាមជាតំណាងឲ្យប្រជាពលរដ្ឋបើណាចាត់ចែងការរដ្ឋជួសមុខឲ្យប្រជាពលរដ្ឋអញ្ចឹងគាត់ត្រូវតែធ្វើអ្វីទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋហើយគាត់ត្រូវស្ដាប់តាមប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋអ្នករើសគាត់បើមិនគាត់ស្ដាប់តាមប្រជាពលរដ្ឋអាចតម្លាក់គាត់វិញបានព្រោះតំណាក់តំណាងគេអាចរើសបានគេក៏អាចតម្លាក់វិញបានដែរអញ្ចឹងជាទូទៅគឺការងាររដ្ឋទាំងអស់គឺរដ្ឋាភិបាលជាអ្នកចាត់ចែងក៏ប៉ុន្តែក្នុងនាមប្រជាពលរដ្ឋនិងតំណាងឲ្យប្រជាពលរដ្ឋក្នុងនាមជាអ្នកតំណាងបាទចាសូមអរគុណអាយដាមចាអាយដាមដូចបានជម្រាបមិញឲ្យថានៅក្នុងគណៈកម្មការជាតិចាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាចាបានត្រួតពិនិត្យមានថាធ្វើរបាយការណ៍ទៅតាមច្បាប់អីជាដើមនោះចាមានថាត្រួតពិនិត្យក្នុងការតាមដានក្នុងការអនុវត្តច្បាប់របស់រដ្ឋាភិបាលផងដែរចាហើយនៅក្នុងនោះតើរដ្ឋាភិបាលបានបំពេញសកម្មភាពអ្វីខ្លះនៅក្នុងការការពារសិទ្ធិមនុស្សចាបាទជាទូទៅដើម្បីឲ្យដឹងថាតើគណៈកម្មការសិទ្ធិមនុស្សកម្ពុជាឬមួយក៏រដ្ឋាភិបាលបានធ្វើអ្វីខ្លះបំពេញនៅកាតព្វកិច្ចរបស់ខ្លួនអ្វីខ្លះពាក់ព័ន្ធដល់សិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋខ្ញុំសូមលើកយកទិសដៅអន្តរជាតិឲ្យយើងយល់បន្តិចសិនណាជាច្បាប់អន្តរជាតិថាតើរដ្ឋមួយដែលដឹកនាំដោយរដ្ឋាភិបាលមានកាតព្វកិច្ចដូចនេះខ្លះពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សនេះជាទូទៅជាទ្រឹស្ដីច្បាប់អន្តរជាតិគឺរដ្ឋដែលខ្ញុំនិយាយរដ្ឋហ្នឹងគឺបានតំណាងរដ្ឋាភិបាលណាព្រោះរដ្ឋាភិបាលគឺគាត់ជាអ្នកគ្រប់គ្រងរដ្ឋហ្នឹងគឺរដ្ឋមានកាតព្វកិច្ច3ជាច្បាប់អន្តរជាតិកាតព្វកិច្ចអាហ្នឹងអ្នកដែលរៀនច្បាប់សិទ្ធិមនុស្សអន្តរជាតិគឺដឹងទាំងអស់គឺគេហៅថា responsibility to protect respect and fulfill បើយើងនិយាយជាខ្មែរគឺថាមានកាតព្វកិច្ចក្នុងការគោរពអាហ្នឹង respect ក្នុងការការពារអាហ្នឹង protect ក្នុងការបំពេញអាហ្នឹង fulfill តែកាតព្វកិច្ចនីមួយៗនេះមានន័យថាម៉េចហើយបន្តមកខ្ញុំបកស្រាយថាតើរដ្ឋាភិបាលយើងបានបំពេញតាមកាតព្វកិច្ចទាំង3នេះដែរឬក៏អត់ជាកាតព្វកិច្ចក្នុងការ respect ហ្នឹងគឺបានថារដ្ឋាភិបាលមិនត្រូវធ្វើទង្វើសកម្មភាពឬក៏រៀបចំជាបទដ្ឋានបញ្ញត្តិណាមួយដែលជាការរំលោភបំពានទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេណាទីមួយគឺជាមិនធ្វើសកម្មភាពហើយក៏ដូចជារៀបចំនៅបទបញ្ញត្តិផ្សេងៗដែលប៉ះពាល់ទៅដល់សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋអាហ្នឹងគឺ respect ចំណែកឯ protect នោះគឺថាត្រូវធ្វើការការពារប្រជាពលរដ្ឋឲ្យរួចផុតពីការរំលោភបំពានសិទ្ធិសេរីភាពទោះបីពីសំណាក់ណាក៏ដោយពីអាជ្ញាធរសាធារណៈក៏ដោយពីប្រជាពលរដ្ឋគ្នាឯងនឹងក៏ដោយត្រូវតែការពារគាត់ការពារបានន័យថាអ្នកដែលត្រូវទទួលការរំលោភហ្នឹងត្រូវតែមានការផ្ដល់សំណងមួយជាក់លាក់សំណងត្រឹមត្រូវទៅតាមការរងគ្រោះណាទៅតាមការខូចខាតរបស់គាត់ហើយអ្នកដែលរំលោភគេនោះទោះបីជាមន្ត្រីអាជ្ញាធរសាធារណៈក៏ដោយប្រជាពលរដ្ឋឯកជនសាមញ្ញក៏ដោយគឺត្រូវតែទទួលខុសត្រូវនៅអំពើល្មើសរបស់ខ្លួនត្រូវតែទទួលទោសទណ្ឌទៅតាមទង្វើល្មើសដែលខ្លួនបានប្រព្រឹត្តអាហ្នឹង responsibility to protect កាតព្វកិច្ចក្នុងការការពារអញ្ចឹងកាតព្វកិច្ចមួយទៀតក្នុងការបំពេញហ្នឹងគឺបានត្រូវទៅបង្កលក្ខណៈងាយស្រួលពាក់ព័ន្ធដល់សិទ្ធិមនុស្សលក្ខណៈងាយស្រួលហ្នឹងគឺបានន័យថាត្រូវរៀបចំយន្តការគ្រប់បែបយ៉ាងទាំងអស់ទាំងយន្តការផ្លូវច្បាប់យន្តការអន្តរជាតិយន្តការគោលនយោបាយទាំងយន្តការស្ថាប័នធានាថាធ្វើម៉េចគឺសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានការពារបានថាកាតព្វកិច្ចពីដំបូងគឺត្រូវបានអនុវត្តគេថាត្រូវរៀបចំឲ្យមានច្បាប់គ្រប់គ្រាន់មានគោលនយោបាយមានបញ្ញត្តិគ្រប់គ្រាន់ណារៀបចំឲ្យមានស្ថាប័នច្បាស់លាស់ដើម្បីទទួលការងារហ្នឹងធានាថាធ្វើម៉េចសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានការពារអាហ្នឹងគឺកាតព្វកិច្ចនៃការបំពេញហ្នឹងគឺបង្កលក្ខណៈងាយស្រួលរៀបចំយន្តការគ្រប់បែបហ្នឹងយន្តការមានយន្តការផ្លូវច្បាប់គោលនយោបាយជាការរៀបចំក្របខ័ណ្ឌច្បាប់គោលនយោបាយនិងបទដ្ឋានគតិយុត្តទាំងឡាយយន្តការស្ថាប័នគឺរៀបចំបង្កើតស្ថាប័នអង្គភាពផ្សេងៗហ្នឹងដើម្បីធានាថាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានការពារអញ្ចឹងរដ្ឋណាក៏ដោយដែលជារដ្ឋប្រជាធិបតេយ្យខ្ញុំលើកយករដ្ឋប្រជាធិបតេយ្យមិនមែនរដ្ឋសង្គមនិយមឬក៏កុម្មុយនីសណាគឺត្រូវបំពេញកាតព្វកិច្ចទាំង3នេះក្នុងនាមជាសមាជិករបស់អង្គការសហប្រជាជាតិក្នុងការគោរពការពារនិងបំពេញចុះឥឡូវទៅថាតើរដ្ឋាភិបាលយើងបានបំពេញនៅកាតព្វកិច្ចទាំង3នេះឬក៏អត់ជាទូទៅគឺគ្រប់រដ្ឋទាំងអស់បានបំពេញហើយក៏ប៉ុន្តែគ្រាន់តែបំពេញក្នុងកម្រិតណាមួយអ្នកខ្លះក៏បានបំពេញបានច្រើនទៅអ្នកខ្លះក៏បានបំពេញបានតិចទៅអ្នកខ្លះក៏បានបំពេញបានមិនបានបំពេញសោះតែម្ដងទៅក៏មានណាអញ្ចឹងយើងបានក្រោយពីយើងខ្លាយទៅជាសមាជិកអង្គការសហប្រជាជាតិជាពិសេសក្រោយពេលដែលយើងបានរំដោះ
ប្រទេសរបស់យើងចេញពីរបបបល្ល័ង្កពូជសាសន៍ប៉ុលពតមកយើងចាប់ផ្ដើមបំពេញនៅកាតព្វកិច្ចនឹងខ្លះប៉ុន្តែយើងមានឱកាសនឹងបំពេញបានពេញលេញគឺនៅពេលដែលយើងបានសន្តិភាពទូទាំងប្រទេសណាគឺចាប់ពីឆ្នាំ1997មកដែលយើងបានទទួលសុខសន្តិភាពអត់មានសង្គ្រាមណាមានសុខសន្តិភាពគ្រប់ទីកន្លែងពីព្រោះថាបើសិនជាមានសង្គ្រាមច្បាំងគ្នារដ្ឋាភិបាលគាត់មិនទៅមានពេលណាទៅបំពេញកាតព្វកិច្ចទាំង3ធ្វើថែរក្សាយ៉ាងម៉េចកុំឲ្យមានសង្គ្រាមកើតឡើងសុខសន្តិភាពពេលឥឡូវគឺចាប់ពេលដែលយើងមានសុខសន្តិភាពពេញលេញច្បាស់លាស់រដ្ឋាភិបាលគាត់បានគិតពីកាតព្វកិច្ចទាំង3នេះណាកាតព្វកិច្ចទាំង3ហ្នឹងជាពិសេសគឺតាក់ទងដល់ការពារក៏ដូចជាការរៀបចំយន្តការក្របខ័ណ្ឌគោលនយោបាយច្បាប់និងយន្តការស្ថាប័នហ្នឹងគឺរដ្ឋាភិបាលបានរៀបចំនៅច្បាប់ជាច្រើនណាចេញពីរដ្ឋធម្មនុញ្ញយើងមើលទៅរដ្ឋធម្មនុញ្ញយើងគឺទទួលយកគោរពតាមណារាល់បទបញ្ញត្តិអន្តរជាតិទាំងឡាយពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋណាហើយចេញពីរដ្ឋធម្មនុញ្ញមកយើងរៀបចំច្បាប់ទៅតាមវិស័យនីមួយៗទៀតដោយបញ្ចូលនៅគោលការណ៍សិទ្ធិមនុស្សចេញពីសេចក្តីថ្លែងការណ៍ជាសកលចេញពីកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនយោបាយកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមនិងអនុសញ្ញាស្តីពីសិទ្ធិពិសេសរបស់ជនរងគ្រោះមួយគឺបញ្ចូលទៅក្នុងច្បាប់តាមវិស័យនីមួយៗមានវិស័យស្ត្រីមានវិស័យកុមារមានវិស័យជនពិការមានវិស័យដីធ្លីហើយរួមទាំងមានវិស័យព្រំប្រទានទៀតនៅក្នុងក្រមព្រំប្រទានក្នុងអីក៏យើងមានបញ្ញត្តិនៅគោលការណ៍សិទ្ធិមនុស្សជាអន្តរជាតិទាំងអស់នោះដែរអានេះជាយន្តការក្របខ័ណ្ឌច្បាប់និងក្របខ័ណ្ឌកតញ្ញូគឺយើងបានបំពេញបានច្រើនណាស់ចា៎មែនតើទៅយន្តការក្របខ័ណ្ឌច្បាប់កតញ្ញូយើងបំពេញសឹងតែបានល្អជាងគេផងយើងទទួលយកគ្រប់អនុសញ្ញានិងសន្ធិសញ្ញាអន្តរជាតិដែលពាក់ព័ន្ធនឹងយើងទទួលយកសឹងទាំងអស់ប្រទេសខ្លះគេមិនសូវទទួលយកខ្លះទទួលពាក់កណ្ដាលក៏តែសម្រាប់កម្ពុជាគឺថាទទួលយកច្រើនជាងគេអានឹងគឺជាការបង្ហាញពីឆន្ទៈនយោបាយមួយក្នុងការបំពេញតាមកាតព្វកិច្ចអន្តរជាតិហើយក្នុងការអនុវត្តនៅការគោរពសិទ្ធិសេរីភាពប្រជាពលរដ្ឋដែលជាមូលដ្ឋានគ្រឹះនិងជាស្តង់ដារអន្តរជាតិគេយើងទទួលយកច្រើនហើយក្រៅពីការទទួលយកហ្នឹងយើងរៀបចំនៅច្បាប់ជាតិរបស់យើងដោយស្របទៅតាមបញ្ញត្តិនៃគោលការណ៍សិទ្ធិមនុស្សទាំងអស់នោះចេញរដ្ឋធម្មនុញ្ញយើងមានច្បាប់ទៅតាមវិស័យនីមួយៗហើយក្នុងការបង្កើតស្ថាប័នឥឡូវយើងកាតព្វកិច្ចយើងបង្កើតយន្តការហ្នឹងហើយមានក្របខ័ណ្ឌច្បាប់គោលនយោបាយស្ថាប័នក៏យើងបង្កើតស្ថាប័នច្រើនទៀតដែលជាស្ថាប័នរបស់រដ្ឋាភិបាលណាក្នុងការពារនិងការគោរពលើកតម្កើងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងស្ថាប័ននីតិបញ្ញត្តិគឺយើងមានគណៈកម្មការសិទ្ធិមនុស្សទាំងនៅក្នុងរដ្ឋសភាទាំងនៅក្នុងព្រឹទ្ធសភាយើងមានគណៈកម្មការមួយតាក់ទងរឿងសិទ្ធិមនុស្សទាំងនោះណានៅក្នុងយន្តការអំណាចនីតិប្រតិបត្តិគឺយើងមានគណៈកម្មការសិទ្ធិមនុស្សជាតិកម្ពុជាណាដែលធ្វើការងារផ្នែកសិទ្ធិមនុស្សលើកតម្កើងរៀបចំក្របខ័ណ្ឌច្បាប់គោលនយោបាយលើកតម្កើងការគោរពណាការពារសិទ្ធិសេរីភាពប្រជាពលរដ្ឋហើយមួយទៀតគឺស្ថាប័នតុលាការអានឹងគឺជាស្ថាប័នដែលអនុវត្តតែម្ដងណាគឺជាស្ថាប័នដែលធ្វើការសម្រេចសេចក្តីអ្នកដែលត្រូវគេបំពេញគឺនឹងទទួលបាននៅសំណងសំរុំទៅតាមវិជាសនកម្មណាទៅតាមការរងគ្រោះរបស់ខ្លួនហើយអ្នកដែលប្រព្រឹត្តល្មើសហ្នឹងគឺត្រូវទទួលទោសទៅតាមបទបញ្ញត្តិនៃច្បាប់ហើយក្រៅពីការបង្កើតនៅស្ថាប័នថ្នាក់ជាតិស្ថាប័នរដ្ឋាភិបាលនេះហើយរដ្ឋាភិបាលក៏បានបង្កើតនៅឱកាសឲ្យសង្គមស៊ីវិលបង្កើតនៅឱកាសឲ្យអង្គការដែលធ្វើការផ្នែកសិទ្ធិមនុស្សហ្នឹងគឺអាចបំពេញនៅសកម្មភាពសិទ្ធិមនុស្សទៅតាមគោលការណ៍និងបេសកកម្មរបស់ខ្លួនបានន័យថាយើងបើកឱកាសឲ្យមានការបង្កើតនៅអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកសិទ្ធិមនុស្សនេះតែម្ដងអញ្ចឹងហើយបានកម្ពុជាយើងមានអង្គការសង្គមស៊ីវិលរហូតដល់ 4000 អានេះយើងសរុបទាំងអស់ព្រោះអង្គការសង្គមស៊ីវិលមានពីរផ្នែកមួយផ្នែកធ្វើការខាងសិទ្ធិមនុស្សមួយទៀតផ្នែកសេវាណាសេវាអភិវឌ្ឍហើយខាងផ្នែកសិទ្ធិមនុស្សនោះក៏ច្រើនដែរណាតកតងដល់អភិបាលកិច្ចប្រជាធិបតេយ្យសិទ្ធិសេរីភាពអីតកតងដល់ការអប់រំច្បាប់អីជាដើមណាហ្នឹងគឺថាជាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហើយរដ្ឋាភិបាលគឺផ្ដល់ឱកាសគឺរៀបចំគោលការណ៍ច្បាប់ដើម្បីគ្រប់គ្រងឲ្យមានសណ្ដាប់ធ្នាប់និងផ្ដល់ឱកាសឲ្យអង្គការទាំងអស់នោះធ្វើសកម្មភាពទៅតាមគោលការណ៍និងបេសកកម្មរបស់ខ្លួនអញ្ចឹងអានេះគឺជាអ្វីដែលរដ្ឋាភិបាលបានបំពេញទៅតាមកាតព្វកិច្ចទាំង3នេះមានក្របខ័ណ្ឌច្បាប់ក្របខ័ណ្ឌគោលនយោបាយណាក្របខ័ណ្ឌស្ថាប័នដែលបង្កើតនៅស្ថាប័នជាតិមួយចំនួនដែលខ្ញុំបានរៀបរាប់ទាំងនីតិបញ្ញត្តិទាំងនីតិប្រតិបត្តិនិងតុលាការហើយនឹងការផ្ដល់ឱកាសនិងបរិយាកាសដល់អង្គការសង្គមស៊ីវិលក្នុងការបំពេញសកម្មភាពផ្នែកសិទ្ធិមនុស្សរបស់ខ្លួនណាទោះបីជាសង្គមស៊ីវិលខ្លះគាត់បំពេញលើសពីនឹងទៅជាចរិតនយោបាយទៅជាបកនយោបាយក៏ដោយក៏យើងនៅតែផ្ដល់ឱកាសឲ្យគាត់ធ្វើសកម្មភាពទាំងអស់នឹងដែរបាទចាអរគុណច្រើនលោកចិនមលិនចាអាដាមចិនមលិនចាអាដាមបានជម្រាបមិញថានៅក្នុងនោះកម្ពុជាទទួលយកសិទ្ធិច្រើនតាក់ទងជាមួយនឹងកតិកាសញ្ញាឬមួយក៏សិទ្ធិពលរដ្ឋសិទ្ធិនយោបាយជាដើមហ្នឹងចាថាតើកម្ពុជាបានបំពេញយ៉ាងដូចម្ដេចដែរចាបាទជាទូទៅការទទួលយកហ្នឹងវាជារឿងមួយដែលបង្ហាញពីឆន្ទៈ
របស់យើងណាក៏តែការអនុវត្តនោះវាជារឿងមួយទៀតក៏តែការអនុវត្តគឺយើងសង្កេតគេថាយើងមិនទាន់អាចអនុវត្តគ្រប់ជ្រុងជ្រោយឲ្យបានពេញលក្ខណៈ 100% ទៅតាមបទបញ្ញត្តិទាំងអស់នោះនៅឡើយទេជាឆន្ទៈគឺយើងចង់បានជាយើងទទួលយកនៅបទបញ្ញត្តិអន្តរជាតិទាំងអស់នោះក៏តែជាការអនុវត្តយើងជួបប្រទះនៅបញ្ហាប្រឈមនិងភាពខ្វះខាតមួយចំនួនដែលធ្វើឲ្យយើងមិនអាចអនុវត្តនៅបញ្ញត្តិទាំងអស់នោះបានគ្រប់ជ្រុងជ្រោយអាចថាជាកង្វះខាតនិងបញ្ហាប្រឈមនោះអាចជាកត្តាបច្ចេកទេសក៏ដូចជាកត្តានយោបាយដែលធ្វើឲ្យយើងមិនអាចបំពេញតាមគ្រប់បទបញ្ញត្តិឬក៏ទៅតាមស្តង់ដារគេ 100% ណាទិដ្ឋភាពបច្ចេកទេសហ្នឹងអាចដោយសារតែការកង្វះខាតផ្នែកជំនាញណាដែលមន្ត្រីអាជ្ញាធរមានសមត្ថកិច្ចរបស់យើងការយល់ដឹងជំនាញរបស់គាត់នឹងនៅមានកម្រិតកង្វះខាតផ្នែកសម្ភារៈហិរញ្ញវត្ថុបច្ចេកទេសមួយចំនួនធ្វើក្នុងការអនុវត្តខ្លះទាមទារឲ្យមានស្ថាប័នមួយដែលមានទំនើបកម្មទាមទារឲ្យមន្ត្រីអង្គភាពមន្ត្រីស្ថាប័នអាជ្ញាធរសាធារណៈមានសមត្ថភាពមានជំនាញខ្ពស់ដែរហើយទី2តកតងការយល់ដឹងរបស់ប្រជាពលរដ្ឋដែរណាជាងកាលប្រជាពលរដ្ឋគាត់ខ្លះគាត់មានការយល់ដឹងទៅខ្លះការយល់ដឹងរបស់គាត់មានកម្រិតខ្លះគាត់មិនមានការយល់ដឹងតទៅសោះតែម្ដងពាក់ព័ន្ធបញ្ញត្តិដល់សិទ្ធិសេរីភាពខ្លះយល់ដែរយល់ក្នុងផ្លូវខុសណាជាងការគាត់យល់ថានេះជាសិទ្ធិសេរីភាពរបស់គាត់អញ្ចឹងគាត់ធ្វើហ្នឹងគឺកុំរារាំងកុំរឹតបន្តឹងតែមិនឲ្យគាត់ធ្វើអានេះជាការរំលោភសិទ្ធិសេរីភាពក៏តែតាមពិតគឺជាការយល់ខុសការអនុវត្តទង្វើរបស់គាត់ទាំងអស់ហ្នឹងគឺជាការល្មើសទៅនឹងច្បាប់ដែលជាការអនុវត្តនៅសិទ្ធិសេរីភាពហ្នឹងលើសពីក្របខ័ណ្ឌដែលច្បាប់បានប្រគល់ឲ្យហើយវាចូលទៅជាបទល្មើសក៏តែគាត់អត់យល់ពីទស្សនវិជ្ជាច្បាប់គាត់យល់ខុសពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគាត់ថាអានឹងសិទ្ធិគាត់អាចធ្វើអីក៏បានដែរអញ្ចឹងអានឹងគឺថាបញ្ហាប្រឈមរបស់យើងដែលយើងមិនអាចអនុវត្តតាមបញ្ញត្តិតាមឆន្ទៈនយោបាយដែលយើងទទួលយកបាន 100% វាអាចដោយសារកត្តាបច្ចេកទេសនិងកត្តាយល់ដឹងរបស់ប្រជាពលរដ្ឋនៅមានកម្រិតដូចខ្ញុំបានរៀបរាប់បាញ់មិញណាចំណែកកត្តាទី2គឺកត្តាស្ថានភាពនយោបាយកត្តាស្ថានភាពនយោបាយហ្នឹងគឺថាអ្នកនយោបាយរបស់យើងហ្នឹងគឺមិនទាន់មានភាពចាស់ទុំគ្រប់គ្រាន់នឹងការទទួលខុសត្រូវគ្រប់គ្រាន់នៅលើទង្វើនយោបាយរបស់ខ្លួននោះទេគឺបានន័យថាធ្វើនយោបាយគឺថាធ្វើមិនក៏ដោយតែឈ្នះឲ្យតែបានអំណាចអាហ្នឹងជាទស្សនៈរបស់អ្នកនយោបាយរបស់យើងណាគឺធ្វើនយោបាយធ្វើមិនឲ្យតែអញឈ្នះឲ្យតែអញបានអំណាចអញ្ចឹងគឺមានការបំភ្លៃមានការបំភ្លើសមានការភូតមានការកុហកទៅប្រាប់ប្រជាពលរដ្ឋនឹងឲ្យប្រជាពលរដ្ឋនឹងវង្វេងវង្វាន់ទាំងអស់ហើយមានប្រើប្រាស់នៅសិទ្ធិសេរីភាពរបស់ខ្លួននឹងខុសទៅនឹងគោលការណ៍ច្បាប់ក៏មានណាធ្វើម៉េចដើម្បីយកប្រជាពលរដ្ឋជាឈ្នន់ដើម្បីសម្រេចនៅមហិច្ឆតានយោបាយរបស់ខ្លួនក្រោមរូបភាពការអនុវត្តសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋតាមពិតអានឹងមិនមែនជាការអនុវត្តសិទ្ធិសេរីភាពទេគឺជាអំពើអនាធិបតេយ្យគឺជាការរំលោភបំពានទៅលើច្បាប់អញ្ចឹងអាកត្តានយោបាយគឺអញ្ចឹងអ្នកនយោបាយរបស់យើងមិនទាន់មានភាពចាស់ទុំគ្រប់គ្រាន់ហើយក៏មិនទាន់ជាអ្នកដែលមានការទទួលខុសត្រូវប្រមាណដែរគឺថាគំនិតធ្វើនយោបាយរបស់គាត់គឺថាធ្វើម៉េចឲ្យតែអញឈ្នះអញបានអំណាចហើយអញអត់មានកម្លាំងអីអញយកប្រជាពលរដ្ឋជាកម្លាំងធ្វើបំផុសឲ្យប្រជាពលរដ្ឋនឹងគឺធ្វើសកម្មភាពទៅក្រោមរូបភាពសិទ្ធិសេរីភាពរបស់បងប្អូនសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក៏តែទាំងធ្វើសកម្មភាពទាំងអស់នោះគឺជាប្រយោជន៍នយោបាយរបស់ខ្លួនហើយបញ្ហាប្រឈមមួយទៀតនៅក្នុងសង្គមរបស់យើងដោយសារយើងប្រជាធិបតេយ្យវ័យក្មេងយើងប្រជាធិបតេយ្យយើងវាមិនទាន់រីកលូតលាស់ដុះដាលដោយប្រទេសមហាអំណាចដែលគេប្រជាធិបតេយ្យរាប់រយរាប់ពាន់ឆ្នាំនោះទេយើងឃើញថាយើងមានសង្គមស៊ីវិលច្រើនមែនធ្វើការងារផ្នែកសិទ្ធិមនុស្សណាក៏តែបើយើងមើលឲ្យជ្រៅទៅគឺមានបញ្ហានយោបាយមួយទៀតពាក់ព័ន្ធទៅនឹងបណ្ដាញសង្គមស៊ីវិលទាំងអស់នោះគឺគេហៅថាជាបញ្ហា polarization ជាភាសាបច្ចេកទេសជាទិស្ដីគឺ pole គឺពហុ pole នៃសង្គមស៊ីវិលជាទូទៅយើងឃើញមានសង្គមស៊ីវិលច្រើនមែនសង្គមស៊ីវិលខ្លះគាត់ធ្វើការងារតាមបេសកកម្មសង្គមស៊ីវិលរបស់គាត់ផ្នែកក្រោមរូបភាពផ្នែកសិទ្ធិមនុស្សក៏តែសង្គមស៊ីវិលខ្លះទៀតគាត់អត់ធ្វើសកម្មភាពក្រោមរូបភាពជាបេសកកម្មបម្រើសិទ្ធិសេរីភាពប្រជាពលរដ្ឋទេគឺធ្វើសកម្មភាពដោយមានរបៀបវិរៈនយោបាយនៅពីក្រោយអាហ្នឹងគឺជារឿងធម្មតានៅក្នុងសង្គមដែលប្រជាធិបតេយ្យវ័យក្មេងគេអ្នកទ្រឹស្ដីខាងនយោបាយហើយសិទ្ធិមនុស្សគេរកឃើញអញ្ចឹងនៅក្នុងប្រទេសប្រជាធិបតេយ្យវ័យក្មេងគឺគេឃើញគោលការណ៍ polarization ហ្នឹងគឺខ្លាំងណាស់សង្គមស៊ីវិលច្រើនក៏តែសង្គមស៊ីវិលទាំងអស់នោះត្រូវបានបង្កើតឡើងនៅអ្នកនយោបាយណារួមទាំងអ្នកនយោបាយកាន់អំណាចទៅក៏បង្កើតសង្គមស៊ីវិលរបស់ក្រុមរបស់ខ្លួនទៅដើម្បីធ្វើសកម្មភាពគ្រប់គ្រងខ្លួនគោលនយោបាយរបស់ខ្លួនហើយគណៈបកប្រឆាំងក្រៅរដ្ឋាភិបាលហ្នឹងប្រឆាំងរដ្ឋាភិបាលហ្នឹងក៏បង្កើតសង្គមស៊ីវិលហ្នឹងមកក្រុមមកដុំបែកទៀតទៅដើម្បីធ្វើសកម្មភាពប្រឆាំងហើយគ្រប់គ្រងការតិទៀននិងការរិះគន់របស់ខ្លួនអញ្ចឹងបានជាយើងឃើញសង្កេតឃើញសង្គមស៊ីវិលខ្លះគ្រប់គ្រងរដ្ឋាភិបាលទៅស្រាប់មានសង្គមស៊ីវិលខ្លះទៀតប្រឆាំង
នឹងរដ្ឋាភិបាលហ្នឹងគឺការថាជា polarization ហើយជារឿងធម្មតាដែលកើតមាននៅក្នុងសង្គមដែលមានប្រជាធិបតេយ្យវ័យក្មេងហើយដែលអ្នកនយោបាយហ្នឹងមិនសូវមានការទទួលខុសត្រូវហើយមិនទាន់មានភាពចាស់ទុំផ្នែកនយោបាយបាទចាអរគុណច្រើនអាដាមច័ន្ទមលីនចាអាដាមបានជម្រាបមិញហើយកោការ3ដែលរដ្ឋតែធានាក្នុងការការពារទី1ការគោរពមានការ protect មានការការពារហើយនឹងការបំពេញនោះចាហើយទី2នេះចំណុចទី2ដែលជាអ្នកទៅដូចថាការពារថាឧទាហរណ៍ថាបើសិនជានៅក្នុងប្រទេសដែលគ្រប់គ្រងទៅដោយរដ្ឋាភិបាលថាមានការរំលោភសិទ្ធិមនុស្សហើយឯកឧត្តមក៏បានជម្រាបមិញថាមានការសងសំណងទៅដល់ជនរងគ្រោះអីជាដើមនេះចាថាតើបើសិនជាមានករណីរំលោភសិទ្ធិមនុស្សទៅដល់ក្នុងប្រទេសមួយហ្នឹងតើខាងគណៈកម្មការសិទ្ធិមនុស្សហ្នឹងគាត់បំពេញតួនាទីឬមួយក៏បានធ្វើអ្វីដែលជួយទៅក្នុងករណីដែលមានការរំលោភបំពានសិទ្ធិមនុស្សចាបាទជាសំណួរដែលល្អយន្តការនៃការការពារនេះគឺស្ថាប័នទាំង3ហ្នឹងគឺជានីតិប្រតិបត្តិនីតិបញ្ញត្តិនិងតុលាការគឺធ្វើការរួមគ្នាតែម្ដងប៉ុន្តែគាត់ថាមិនមែនលូកលាន់ការងារគ្នាទេណាជាយន្តការនៃការបែងចែកអំណាចយើងបែងចែកអំណាច3ទាំងពីរគ្នាក៏ប៉ុន្តែស្ថាប័ននីមួយៗមានយន្តការក្នុងការធ្វើការតាក់ទងនឹង responsibility to protect យន្តការនៃការការពារគាត់ធ្វើការដោយទៅតាមទួនាទីរបស់ខ្លួនរៀងខ្លួនណាឧទាហរណ៍ដូចជាស្ថាប័ននីតិបញ្ញត្តិឬក៏ស្ថាប័ននីតិប្រតិបត្តិតាមរយៈគណៈកម្មការសិទ្ធិមនុស្សជាតិកម្ពុជាហ្នឹងនៅពេលដែលយើងសង្កេតឃើញមានការរំលោភសិទ្ធិមនុស្សណាការរំលោភសិទ្ធិសេរីភាពរបស់ពលរដ្ឋឬក៏មានបណ្ដឹងប្រជាពលរដ្ឋគាត់ប្តឹងទៅគាត់យកមកដាក់នៅសភាក៏បានគាត់យកមកដាក់នៅរដ្ឋាភិបាលក៏បានដាក់នៅគណៈកម្មការសិទ្ធិមនុស្សដែលជាយន្តការរបស់រដ្ឋាភិបាលណាពេលមានបណ្ដឹងអាហ្នឹងគឺគាត់ត្រូវធ្វើការត្រួតពិនិត្យស៊ើបអង្កេតទៅលើបណ្ដឹងទាំងអស់ហ្នឹងប៉ុន្តែគាត់មិនមែនក្នុងន័យស៊ើបអង្កេតជាតុលាការទេណាគាត់ធ្វើការស៊ើបអង្កេតដើម្បីឲ្យដឹងថាតើរឿងហេតុហ្នឹងវាកើតឡើងយ៉ាងម៉េចដើមតងនៃរឿងហ្នឹងវាកើតឡើងយ៉ាងម៉េចបានណាធ្វើការស៊ើបអង្កេតទៅលើអង្គហេតុចាថាអ្នកណាជាអ្នករំលោភពិតប្រាកដហើយអ្នកណាជាអ្នកដែលត្រូវគេរំលោភហើយទស្សនវិជ្ជាផ្លូវច្បាប់ហ្នឹងយ៉ាងម៉េចក៏ប៉ុន្តែគាត់អត់មានសិទ្ធិវិនិច្ឆ័យថាអ្នកណាខុសអ្នកណាត្រូវឬមួយក៏សម្រេចឲ្យអ្នកនេះមានទោសប៉ុណ្ណេះអ្នកនេះត្រូវសងគេប៉ុណ្ណេះអ្នកនេះសងប៉ុណ្ណេះអ្នកនេះត្រូវទទួលប៉ុណ្ណេះគឺគាត់អត់មានសិទ្ធិទេជាអំណាចនីតិប្រតិបត្តិគាត់អាចប្រើយន្តការតាមរយៈរដ្ឋសភាជានីតិបញ្ញត្តិគាត់ប្រើយន្តការគណៈកម្មការសិទ្ធិមនុស្សគាត់ធ្វើការស៊ើបអង្កេតទៅលើរឿងហ្នឹងណាអញ្ចឹងគាត់មានរបាយការណ៍មួយមានរបាយការណ៍ពាក់ព័ន្ធដល់ការស៊ើបអង្កេតរបស់គាត់មួយណារបាយការណ៍ហ្នឹងវាផ្អែកលើអង្គហេតុនិងអង្គច្បាប់គាត់ឲ្យភាពផ្លូវច្បាប់បាននៅក្នុងហ្នឹងណាថាតើរឿងហ្នឹងអ្នកណាខុសអ្នកណាត្រូវផ្អែកទៅលើច្បាប់គណៈកម្មការសិទ្ធិមនុស្សជាតិកម្ពុជាហ្នឹងក៏គាត់មានយន្តការនៃការស៊ើបអង្កេតរបស់គាត់ដែរគាត់ចុះអង្កេតត្រួតពិនិត្យមើលនិងកសាងរបាយការណ៍មួយថាតើអ្នកណាខុសអ្នកណាត្រូវហើយផ្អែកលើទស្សនវិជ្ជាច្បាប់វាយ៉ាងម៉េចរឿងហ្នឹងគាត់អាចធ្វើការពិភាក្សាបានណាប៉ុន្តែគាត់មិនអាចសម្រេចថាឲ្យអ្នកនេះខុសអ្នកនេះត្រូវហើយអ្នកខុសត្រូវទទួលសំណងអីអ្នកត្រូវនឹងត្រូវទទួលសំណងវាមិនហើយអ្នកខុសត្រូវទទួលវាគាត់អត់មានសិទ្ធិសម្រេចទេគឺអ្នកដែលមានសិទ្ធិសម្រេចក្នុងរឿងហ្នឹងគឺមានតែតុលាការតែប៉ុណ្ណោះគាត់អាចបញ្ជូនរបាយការណ៍នៃការស៊ើបអង្កេតឬបញ្ជូនបណ្ដឹងហ្នឹងមកតុលាការផ្អែកទៅលើការរកឃើញរបស់គាត់អញ្ចឹងតុលាការគាត់ពិនិត្យមើលគាត់ជាអ្នកដែលមានអំណាចយុត្តិធម៌ក្នុងការសម្រេចគាត់ផ្អែកលើរបាយការណ៍ហ្នឹងគាត់អាចយកជាការបានបើគ្រប់គ្រាន់គាត់យកជាការបើសិនជាមិនគ្រប់គ្រាន់ទេគាត់អាចធ្វើការស៊ើបអង្កេតបន្ថែមណាគាត់មាននីតិវិធីរបៀបនៃការស៊ើបអង្កេតរបស់គាត់ហើយផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់ហ្នឹងទើបគាត់ធ្វើការសម្រេចការសម្រេចសេចក្តីអាហ្នឹងគឺជាអំណាចឯករាជ្យការសម្រេចសេចក្តីឲ្យនរណាខុសនរណាត្រូវគឺជាអំណាចឯករាជ្យរបស់គាត់ដែលនីតិបញ្ញត្តិនេះដែលរកឃើញនីតិប្រតិបត្តិដែលរកឃើញមិនអាចបញ្ជាឲ្យគាត់សម្រេចតាមខ្លួនរកឃើញនឹងបានទេឥឡូវខ្លួនរកឃើញថានេះខុសនេះត្រូវនីតិប្រតិបត្តិរកឃើញថានេះខុសនេះត្រូវតទៅពេលទៅតុលាការរកឃើញផ្សេងអញ្ចឹងគាត់មិនអាចទៅបញ្ជាទេឯងរកឃើញខុសពីខ្ញុំមិនទៅរកឃើញតាមខ្ញុំអាហ្នឹងគឺជាការលូកលាន់ទៅនឹងអំណាចឯករាជ្យរបស់តុលាការអញ្ចឹងការសម្រេចយ៉ាងម៉េចឲ្យរកអ្នកណាខុសអ្នកណាត្រូវហើយអ្នករងគ្រោះទទួលសំណងបែបម៉េចអ្នកដែលប្រព្រឹត្តខុសនោះត្រូវទទួលទោសវិនិច្ឆ័យបែបម៉េចគឺជាអំណាចឆន្ទៈនិស្សិតរបស់តុលាការក្នុងការវិនិច្ឆ័យហើយនឹងចេញការសម្រេចសេចក្តីណាអាហ្នឹងជាយន្តការនៃការការពារអញ្ចឹងរដ្ឋគឺមានយន្តការនៃការការពារតាមស្ថាប័នទាំង3នេះហើយស្ថាប័នទាំង3នេះគឺអនុវត្តទួនាទីភារកិច្ចរៀងខ្លួនតាមច្បាប់ប្រគល់ឲ្យក្នុងការការពារនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដូចខ្ញុំបានលើកឡើងហ្នឹងនីតិប្រតិបត្តិធ្វើអីនីតិបញ្ញត្តិធ្វើអីតុលាការធ្វើអីហើយមិនមានអ្នកណាជ្រៀតជ្រែកដល់ការងាររបស់ភាគីមួយទៀតបានទេចាអរគុណច្រើនអាដាមចាអាដាមតកតងជាមួយនឹងគណៈកម្មការជាតិរៀបចំសំទោសគណៈកម្មការសិទ្ធិមនុស្សនេះបាននេះពេលកន្លងមកតើបានធ្វើអន្តរាគមន៍តកតងនឹងការរំលោភបំពានសិទ្ធិមនុស្សនេះយ៉ាងម៉េចដែរចាបាទជាទូទៅគឺយើងទទួលបាននៅពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋដែលគាត់ប្តឹងមក
ហើយពេលខ្លះគឺយើងមិនមានពាក្យបណ្ដឹងទេក៏ប៉ុន្តែយើងឃើញការចុះតាមសារព័ត៌មានអីជាដើមណាអញ្ចឹងគឺគណៈកម្មមានយន្តការចាត់ឲ្យក្រុមការងារដែលជាអ្នកជំនាញហ្នឹងចុះធ្វើការស៊ើបអង្កេតណាធ្វើការស៊ើបអង្កេតធ្វើការសួរផ្ទាល់ហើយស្វែងរកក៏កសាងជារបាយការណ៍ហើយអ្វីដែលយើងបានកសាងជារបាយការណ៍ហើយយើងបញ្ជូនទៅអង្គអភិបាលពាក់ព័ន្ធណាជាទូទៅយើងធ្វើយន្តការរដ្ឋបាលសិនយន្តការរដ្ឋបាលបើណាយន្តការនៅក្នុងស្ថាប័ននីតិប្រតិបត្តិដូចគ្នាណាយើងបញ្ជូនទៅក្រសួងជំនាញមានសមត្ថកិច្ចដែលទទួលខុសត្រូវលើរឿងហ្នឹងឥឡូវរឿងហ្នឹងវាកើតឡើងចេះហើយយើងរកឃើញទៅវាចេះអញ្ចឹងជាមូលដ្ឋានសម្រាប់គាត់ក្នុងការចាត់ដោយពាក់ព័ន្ធទំនាស់ដីធ្លីជាដើមយើងឃើញថាហ្នឹងវាបណ្ដឹងពេលដែលយើងទទួលបណ្ដឹងប្រជាពលរដ្ឋហ្នឹងយើងមើលថាបណ្ដឹងណាពាក់ព័ន្ធទៅនឹងសិទ្ធិនោះហើយបណ្ដឹងខ្លះទៀតវាពាក់ព័ន្ធដល់ប្រយោជន៍ផ្ទាល់ខ្លួនរបស់បុគ្គលអញ្ចឹងយើងអត់ធ្វើការដោះស្រាយរឿងហ្នឹងទេយើងបណ្ដឹងណាដែលពាក់ព័ន្ធទៅដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋអញ្ចឹងដល់ពេលដែលយើងចុះធ្វើការត្រួតពិនិត្យស៊ើបអង្កេតយើងមានក្រុមការងាររបស់យើងអ្នកជំនាញរបស់យើងនិងអ្នកច្បាប់របស់យើងចុះទៅធ្វើការសង្កេតយើងបានកសាងនៅរបាយការណ៍មួយដោយមានការវិនិច្ឆ័យទាំងអង្គហេតុនិងអង្គច្បាប់ហើយជាដំបូងយើងធ្វើការយន្តការរដ្ឋបាលហ្នឹងគឺយើងតាក់ទងទៅស្ថាប័នដែលមានសមត្ថកិច្ចដោយពាក់ព័ន្ធទំនាស់ដីធ្លីអញ្ចឹងយើងឲ្យក្រសួងរៀបចំដែនដីនគរពាណិជ្ជកម្មគាត់ជួយពិនិត្យមើលតាក់ទងបានកម្មសិទ្ធិតាក់ទងឲ្យយើងរកឃើញអញ្ចឹងយន្តការគាត់ប្រើយន្តការរដ្ឋបាលគាត់អាចដោះស្រាយបានជោគជ័យទាន់ពេលវេលាហើយរឿងមួយចំនួនទៀតដែលជារឿងព្រំទាន់មិនអាចដោះស្រាយដោយយន្តការរដ្ឋបាលបានទេវាជាបទមើលព្រំទាន់ចឹងឥឡូវយើងបញ្ជូនទៅតុលាការហើយតុលាការក៏ដំណើរនីតិវិធីតាមធ្វើការចោទប្រកាន់ជាបទល្មើសព្រំទាន់ណាអញ្ចឹងយើងប្រើយន្តការពីរក្នុងនាមស្ថាប័ននីតិប្រតិបត្តិយើងអាចធ្វើការតាក់ទងអង្គភាពនីតិប្រតិបត្តិដូចគ្នាជាយន្តការរដ្ឋបាលក៏ប៉ុន្តែបើសិនជាមានបទល្មើសព្រំទាន់ដែលរដ្ឋបាលមិនអាចសម្រេចបានអានឹងយើងបញ្ជូនទៅតុលាការដើម្បីស្វែងរកបទល្មើសហើយធ្វើការចោទប្រកាន់និងវិនិច្ឆ័យទៅតាមផ្លូវច្បាប់នេះជាយន្តការដែលយើងបានធ្វើនាពេលកន្លងមកចាសូមអរគុណអាយដាមចាអាយដាមតាមដឹងថាខាងគណៈកម្មការសិទ្ធិមនុស្សនឹងបានធ្វើការច្រើនដោយយើងជជែកការពិសប្តាហ៍មុនថាតើករណីអីខ្លះដែលគណៈកម្មការសិទ្ធិមនុស្សនឹងបានទទួលពាក្យបណ្ដឹងហើយដោះស្រាយបានច្រើនចាជាទូទៅយើងពាក្យបណ្ដឹងប្រជាពលរដ្ឋគាត់មានវិវាទគ្នាឯងពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពរបស់គាត់ហ្នឹងជាការរំលោភបំពានពាក់ព័ន្ធបញ្ហាដីធ្លីណាចឹងទេយើងបានធ្វើអន្តរាគមន៍ហើយឲ្យទៅក្រសួងរៀបចំដែនដីហ្នឹងគាត់ត្រួតពិនិត្យមើលការត្រួតពិនិត្យមើលគឺបញ្ហាទំនាស់ដីធ្លីមួយចំនួនហ្នឹងគឺអាចសម្រេចបានដោយយន្តការរដ្ឋបាលណាហើយបញ្ហាមួយទៀតដូចជាការបើតាមខ្ញុំចាំដូចជាការបញ្ហានៅអ្នកទោសក្នុងពន្ធនាគារអីចឹងណាមានការរំលោភបំពានសិទ្ធិអ្នកទោសឬការឃុំខ្លួនលើកាលកំណត់អីចឹងណាចឹងទេយើងបានចុះទៅជួបផ្ទាល់ជាមួយនឹងខាងតុលាការជួបផ្ទាល់ជាមួយនឹងខាងមន្ត្រីនៃពន្ធនាគារហើយយើងបានសិក្សាពីស្ថានភាពហ្នឹងទៅក៏មានការកែប្រែឲ្យមានស្ថានភាពល្អប្រសើរឡើងសម្រាប់អ្នកជាប់ទោសក្នុងពន្ធនាគារជាដើមណាដូចជាមានការប្រព្រឹត្តបង្កប់3សម្រាប់អ្នកទោសក្នុងពន្ធនាគារជាដើមហ្នឹងយើងបានទៅជួបខាងពន្ធនាគារទៅក៏ធ្វើការជជែកគ្នាជាយន្តការរដ្ឋបាលក្នុងនាមជាស្ថាប័ននីតិប្រតិបត្តិដូចគ្នាក៏មានការកែសម្រួលในការគ្រប់គ្រងនិងថែរក្សាអ្នកទោសក្នុងណាបាទនេះជាអ្វីដែលយើងបានធ្វើកន្លងមកបាទចាអរគុណច្រើនអាដាមមួយសំណួរទៀតមុននឹងនាងខ្ញុំភ្ជាប់ទៅប្រិមិត្តចាអាដាមកន្លងមកនេះដោយសារថាមានសាធារណជនជាច្រើនទៅតាមច្បាប់ជាតិនិងអន្តរជាតិអីច្រើនតាក់ទងនឹងអ្នកទាំង5ផងដែរចាថាតើខាងគណៈកម្មការសិទ្ធិមនុស្សនឹងដោយសារថាមានជាតិខាងសាធារណជនក៏ដូចជាតិនិងអន្តរជាតិនឹងបានលើកឡើងថាការឃុំខ្លួនអ្នកទាំង5ហ្នឹងដោយខុសនីតិវិធីអីជាដើមអញ្ចឹងចាថាតើគណៈកម្មការជាតិសំទោសគណៈកម្មការសិទ្ធិមនុស្សនឹងបានអន្តរាគមន៍យ៉ាងម៉េចដែរចាបាទការអន្តរាគមន៍របស់យើងគឺយើងផ្អែកទៅលើគោលការណ៍ច្បាប់ជាសំខាន់ចាអញ្ចឹងបើសិនជាការអន្តរាគមន៍ណាមួយដោយវាបំពានទៅលើច្បាប់និងសិទ្ធិអំណាចដែលច្បាប់បានប្រគល់ឲ្យយើងក៏យើងមិនអាចធ្វើការអន្តរាគមន៍បានដែរដូចជាការអន្តរាគមន៍ផ្នែកដូចជាខ្ញុំលើករឿងទំនាស់ដីធ្លីអីជាដើមណាដែលយើងអាចអន្តរាគមន៍បានដោយសារវិយន្តការរដ្ឋបាលយើងអន្តរាគមន៍ទៅក្រសួងរៀបចំដែនដីនគរពាណិជ្ជកម្មក្នុងការចេញបានកម្មសិទ្ធិចេញប្លង់ដីឲ្យប្រជាពលរដ្ឋអីចឹងទៅអានេះយើងអន្តរាគមន៍បានព្រោះផ្លូវច្បាប់អាចយើងឲ្យអន្តរាគមន៍ក៏ប៉ុន្តែការអន្តរាគមន៍ទៅនឹងនីតិវិធីរបស់តុលាការគឺច្បាប់មិនឲ្យយើងអន្តរាគមន៍ទេបានថាមិនមានស្ថាប័នណាមួយដែលត្រួតពិនិត្យជ្រៀតជ្រែកទៅរឿងការសម្រេចសេចក្តីឬក៏ដំណើរការនីតិវិធីរបស់តុលាការបានទេយើងអាចធ្វើការសិក្សាគណៈកម្មការសិទ្ធិធ្លាប់ទទួលនៅពាក្យបណ្ដឹងឬក៏ការស្នើសុំពីស្ថាប័នជាតិពីអង្គការសង្គមស៊ីវិលពីស្ថាប័នអន្តរជាតិហើយយើងបានធ្វើការសិក្សាទៅលើទស្សនវិជ្ជាផ្លូវច្បាប់ព្រោះយើងក៏មានអ្នកច្បាប់របស់យើងដែរណាថាតើទស្សនវិជ្ជាផ្លូវច្បាប់ហ្នឹងការអនុវត្តរបស់តុលាការហ្នឹងគឺវាត្រឹមត្រូវតាមបទបញ្ញត្តិច្បាប់ដែរឬក៏អត់អ
អញ្ចឹងក្រោយពីយើងពិនិត្យឃើញទៅគឺថាអានេះគឺជាយន្តការនៃការអនុវត្តច្បាប់សុទ្ធសាធហើយនេះគឺជាការអនុវត្តនីតិវិធីរបស់តុលាការអញ្ចឹងយើងសួរថាតើយើងអាចអន្តរាគមន៍ដោយរបៀបម៉េចបើសំណុំរឿងហ្នឹងគឺស្ថិតនៅក្នុងដំណើរការនីតិវិធីរបស់តុលាការយើងមិនអាចទៅបញ្ជាឲ្យតុលាការត្រូវតែដោះលែងឬមួយក៏ត្រូវតែឃុំឬមួយក៏ត្រូវតែសម្រេចសេចក្តីឲ្យបានលឿនយើងមិនអាចទៅអន្តរាគមន៍អញ្ចឹងបានទេអាហ្នឹងគឺជាការអន្តរាគមន៍លើសតួនាទីភារកិច្ចដែលជាប់បុគ្គលឲ្យហើយវាជ្រៀតជ្រែកទៅនឹងឯករាជ្យភាពនៃអំណាចតុលាការការឃុំឬមិនឃុំគឺជាការសម្រេចជាឆន្ទៈនិស្សិតរបស់តុលាការដោយផ្អែកទៅលើអង្គហេតុនិងផ្អែកទៅលើលក្ខខណ្ឌដែលមានកំណត់នៅក្នុងច្បាប់នោះគាត់នឹងសម្រេចថាតើគួរឃុំបណ្ដោះអាសន្នឬមិនឃុំហើយឃុំរយៈពេលប្រមាណហើយគួរពជាឬក៏មិនពជាហើយគួរបើកសវនាគឺបើកសវនាការគឺជាការសម្រេចរបស់ចៅក្រមដែលជាស្ថាប័នឯករាជ្យហើយគាត់សម្រេចផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់អញ្ចឹងការដែលយើងអន្តរាគមន៍មិនមែនចេះតែអន្តរាគមន៍លើសសិទ្ធិដែនទូនាទីភារកិច្ចដែលច្បាប់បកគលឲ្យនោះបានទេជាពិសេសគឺដំណើរការនីតិវិធីរបស់តុលាការហ្នឹងគឺមាននរណាអាចលូកលាន់បានទេណាគឺជាសិទ្ធិឯករាជ្យមានតែអង្គស្ថាប័នមួយគត់គឺឧត្តមក្រុងប្រឹក្សានៃអង្គចក្រមគឺឧត្តមប្រឹក្សាអង្គចក្រមនេះគាត់អាចត្រួតពិនិត្យនៅដំណើរការនឹងការសម្រេចសេចក្តីការវិនិច្ឆ័យរបស់តុលាការបានថាតើដំណើរការនីតិវិធីហ្នឹងវាត្រូវឬខុសតែចក្រមសម្រេចនឹងប្រកបដោយសិលធម៌ក្រមសិលធម៌វិជ្ជាជីវៈហើយសម្រេចនឹងទៅតាមច្បាប់ឬក៏អត់គណៈកម្មការសិទ្ធិនោះជាអំណាចនីតិប្រតិបត្តិមិនអាចជ្រៀតជ្រែកលូកលាន់ទៅស៊ើបសួរហៅគេមកសួរឬក៏ត្រួតពិនិត្យការងារគេឬក៏បញ្ជាគេបាននោះទេពីព្រោះអំណាចនីតិប្រតិបត្តិបែងចែកដាច់ពីគ្នាពីអំណាចតុលាការណាហើយអ្វីដែលយើងអាចធ្វើការអន្តរាគមន៍បានគឺក្នុងផ្នែករដ្ឋបាលដែលជាអន្តរាគមន៍ទៅស្ថាប័ននីតិប្រតិបត្តិដូចគ្នាបាទចាសសូមអរគុណអាយដាមច័ន្ទម៉ាលីនចាឥឡូវនេះខ្ញុំសូមសម្រាប់បំភ្លេចសិនចាបន្តពីសម្រាប់ហើយខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅប្រិយមិត្តចាឱកាសចូលរួមកម្មវិធីបំពាក់បំពន់ដោយមិនបង់ថ្លៃគម្រោងសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌នៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាសូមប្រកាសជ្រើសសិក្ខាកាមជានិស្សិតច្បាប់ចាប់ពីឆ្នាំទី3ឡើងទៅចំនួន15នាក់ដើម្បីចូលរួមក្នុងកម្មវិធីបំពាក់បំពន់ស្ដីពីសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌និងសង្កេតការណ៍សាវនាការដែលនឹងរៀបចំនៅរាជធានីភ្នំពេញសម្រាប់កម្មវិធីបំពាក់បំពន់នេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាប់ទទួលពាក្យស្នើសុំពីពេលនេះរហូតដល់ថ្ងៃទី7ខែកក្កដាឆ្នាំ2017ព័ត៌មានលម្អិតអំពីការចូលរួមនេះសូមចូលទៅកាន់គេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា www.cchrcambodia.org ឬតាមរយៈ Facebook របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាជាភាសាអង់គ្លេស Cambodian Center for Human Rights និងអាចទំនាក់ទំនងតាមទូរស័ព្ទលេខ023 72 69 01សូមអរគុណចាឥឡូវនេះខ្ញុំសូមជំរាបសួរប្រិយមិត្តសាជាថ្មីចាឥឡូវនេះខ្ញុំសូមភ្ជាប់ទូរស័ព្ទទៅលោកឈឹមចានៅរាជធានីភ្នំពេញសូមជំរាបសួរលោកឈឹមអាឡូសូមជំរាបសួរលោកឈឹមចាដោយសារតែលោកឈឹមបានដាច់ទៅហើយនឹងខ្ញុំសូមភ្ជាប់ទៅលោកប៉ុនមួយទៀតចាសូមជំរាបសួរលោកប៉ុនចាអាឡូចាដោយសារថាប្រព័ន្ធបច្ចេកទេសបានផ្ដាច់ទៅវិញហើយប្រព័ន្ធទូរស័ព្ទបានផ្ដាច់ទៅវិញហើយចាឥឡូវនេះខ្ញុំសូមភ្ជាប់សំណួរទៅអាយដាមមួយទៀតតាក់ទងជាមួយនឹងនេះដែរនៅក្នុងចំណុចមួយដែលអាយដាមបានលើកឡើងតាក់ទងជាមួយនឹងមន្ត្រីជំនាញនៅមានកម្រិតថាតើខាងរដ្ឋនឹងត្រូវជំរុញមន្ត្រីជំនាញបែបណាដើម្បីឲ្យមន្ត្រីជំនាញទាំងអស់នោះមានកម្រិតតាក់ទងនឹងការទទួលខុសត្រូវរបស់ខ្លួនចា៎បាទជាទូទៅពាក់ព័ន្ធទៅនឹងការពាក់ព័ន្ធទៅនឹងវិស័យសិទ្ធិមនុស្សណាចា៎ជាពិសេសគឺយើងផ្ដោតសំខាន់ទៅលើមន្ត្រីអនុវត្តច្បាប់របស់យើងតែម្ដងចា៎ពីព្រោះការអនុវត្តច្បាប់គឺយើងត្រូវគិតពីគោលការណ៍សិទ្ធិមនុស្សនៅក្នុងអញ្ចឹងទេយើងបានធ្វើការអប់រំធ្វើការបណ្ដុះបណ្ដាលណាទៅលើមន្ត្រីអនុវត្តច្បាប់របស់យើងហ្នឹងឲ្យគាត់យល់ពីគោលការណ៍សិទ្ធិមនុស្សអន្តរជាតិក៏ដូចជាគោលការណ៍សិទ្ធិមនុស្សរបស់ជាតិដែរណាបានន័យថាការអនុវត្តគឺយើងអនុវត្តច្បាប់របស់យើងហើយក៏ប៉ុន្តែយើងក៏ត្រូវភ្ជាប់ជាមួយនឹងស្តង់ដារសិទ្ធិមនុស្សជាតិនិងស្តង់ដារសិទ្ធិមនុស្សអន្តរជាតិនៅជាមួយគ្នាផងដែរអញ្ចឹងភាគច្រើនគឺមន្ត្រីអនុវត្តច្បាប់របស់យើងគាត់មិនសូវជាមានការយល់ពីក្របខ័ណ្ឌច្បាប់អន្តរជាតិពាក់ព័ន្ធនឹងសិទ្ធិមនុស្ស
ឬមួយក៏រឿងសិទ្ធិមនុស្សគោលការណ៍ច្បាប់ជាតិពាក់ព័ន្ធសិទ្ធិមនុស្សទេគាត់ដឹងតែអនុវត្តតាមទូនទីភាគកិច្ចរបស់គាត់ទេណាឧទាហរណ៍ដូចជាពាក់ព័ន្ធនឹងមន្ត្រីក្នុងវិស័យយុទ្ធធម៌ព្រំប្រទានណាខ្ញុំសូមលើកទៅយុទ្ធធម៌ព្រំប្រទានដូចជាការបណ្ដុះបណ្ដាលមន្ត្រីនគរបាលយុទ្ធធម៌របស់យើងក្នុងការអនុវត្តបញ្ញត្តិនៅក្នុងនីតិវិធីព្រំប្រទានណាហើយក៏ដូចជាការបណ្ដុះបណ្ដាលដល់មន្ត្រីក្នុងវិស័យយុទ្ធធម៌មានចៅក្រមប្រញ្ញាអីជាដើមហ្នឹងគឺអ្វីដែលយើងបណ្ដុះបណ្ដាលគាត់គឺមិនបណ្ដុះបណ្ដាលតែច្បាប់ជាតិរបស់យើងតែមួយមុខទេហើយគឺយើងបណ្ដុះបណ្ដាលទាំងច្បាប់អន្តរជាតិដែលបញ្ញត្តិអំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋជាអន្តរជាតិនិងបទបញ្ញត្តិជាតិមួយចំនួនដែលពាក់ព័ន្ធដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែរបាទន័យថានៅពេលដែលគាត់អនុវត្តការងាររបស់ខ្លួនក្នុងនយោបាយព្រំប្រទានឬក៏អនុវត្តនីតិវិធីនៃបទបញ្ញត្តិព្រំប្រទានគាត់មានការយល់ដឹងនិងទស្សនៈទូលំទូលាយមួយពាក់ព័ន្ធនឹងយន្តការអន្តរជាតិដែលនិយាយពីសិទ្ធិមនុស្សក៏ដូចជាយន្តការថ្នាក់ជាតិដែលនិយាយបញ្ហាសិទ្ធិមនុស្សដែរអញ្ចឹងពាក់ព័ន្ធកម្រិតសមត្ថភាពនេះគឺយើងព្យាយាមធ្វើម៉េចគឺធ្វើការផ្សព្វផ្សាយនិងធ្វើការបណ្ដុះបណ្ដាលដល់មន្ត្រីអនុវត្តច្បាប់របស់យើងមិនត្រឹមតែបញ្ញត្តិច្បាប់ជាតិទេគឺជាបញ្ញត្តិអន្តរជាតិពាក់ព័ន្ធសិទ្ធិនោះហើយក្នុងនោះក៏យើងធ្វើការផ្សព្វផ្សាយដល់សាធារណជនទូទៅផងដែរដើម្បីឲ្យគាត់យល់ពីគោលការណ៍ច្បាប់ជាតិក៏ដូចជាច្បាប់អន្តរជាតិពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិនោះដែរបើអប់រំតែមន្ត្រីអនុវត្តច្បាប់ហើយប្រជាពលរដ្ឋគាត់អត់យល់ដូចគ្នាផងអញ្ចឹងការអនុវត្តទៅវាមានការបន្ទុកផ្ទះគ្នារវាងមន្ត្រីអនុវត្តច្បាប់និងសាធារណជនអញ្ចឹងទាមទារទាំងពីរហ្នឹងគឺយល់ដូចគ្នាថាទង្វើហ្នឹងគឺជាទង្វើល្មើសច្បាប់ហើយមិនមែនជាការអនុវត្តសិទ្ធិសេរីភាពប្រជាពលរដ្ឋទេហើយឲ្យគាត់យល់ច្បាស់ថាតើសិទ្ធិសេរីភាពដែលច្បាប់អនុញ្ញាតឲ្យហ្នឹងមានត្រឹមកម្រិតណាអញ្ចឹងវាទាមទារមន្ត្រីអនុវត្តច្បាប់ហ្នឹងក៏យល់ហើយអនុវត្តតាមហើយវាទាមទារសាធារណជនហ្នឹងយល់ដូចគ្នាហើយអនុវត្តតាមដែរទើបវាអត់មានចំនួនរវាងសាធារណជននិងមន្ត្រីអាជ្ញាធរសាធារណៈក្នុងការអនុវត្តច្បាប់បាទចាសូមអរគុណអៃដាមច័ន្ទមលិនចាអៃដាមអាចជម្រាបបន្តិចតាក់ទងជាមួយនឹងរបាយការណ៍តាក់ទងនឹងរបាយការណ៍តាក់ទងមួយសិទ្ធិមនុស្សចាតើក្នុងរយៈពេលប្រហែលឆ្នាំទើបរដ្ឋាភិបាលបញ្ជូនទៅដល់អង្គការសហប្រជាជាតិចាជាទូទៅក្នុងនាមជាសមាជិកនៃអង្គការសហប្រជាជាតិចាពីព្រោះអង្គការសហប្រជាជាតិមានយន្តការមួយតាមដានការត្រួតពិនិត្យការបើយើងទទួលយកបទបញ្ញត្តិនឹងហើយយើងត្រូវមានកាតព្វកិច្ចមួយអនុវត្តណាអញ្ចឹងគេមានយន្តការតាមដានការអនុវត្តការគោរពនៅលើបង្កើនសិទ្ធិមនុស្សតាមបទបញ្ញត្តិសិទ្ធិសញ្ញាអនុសញ្ញាអន្តរជាតិហ្នឹងតាមរយៈក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិអញ្ចឹងរដ្ឋដែលជាសមាជិកហ្នឹងគឺគាត់មានភារកិច្ចមួយត្រូវតែដាក់របាយការណ៍វឌ្ឍនភាពនៃការអនុវត្តរបស់គាត់ទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិណាអាហ្នឹងគឺថាវាជាគឺមិនជាកាតព្វកិច្ចមែនក៏ប៉ុន្តែជាទូនាទីជាអន្តរជាតិណាយើងចូលជាសមាជិករបស់គេហើយយើងត្រូវបំពេញកាតព្វកិច្ចជាអន្តរជាតិនោះគឺថាត្រូវដាក់របាយការណ៍ទៅឲ្យក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហជាតិហើយការដាក់របាយការណ៍នឹងមួយគឺយើងមានតាមរយៈគេហៅ UPR Universal Periodical Review គឺការហ្នឹងគេហៅខ្មែរគេហៅថាការត្រួតពិនិត្យតាមស្អីគេដូចជាភាសាខ្មែរខ្ញុំអត់ចាំគេ UPR របាយការណ៍ UPR ណាការត្រួតពិនិត្យទៀងទាត់អីនោះណាអញ្ចឹងទេគឺក្នុងរយៈពេល5ឆ្នាំគឺយើងត្រូវដាក់របាយការណ៍នឹងទៅក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហជាតិបង្ហាញពីការវិវត្តរបស់យើងណាហើយបន្ទាប់មកគេនឹងផ្ដល់អនុសាសន៍ដល់យើងថាតើយើងនៅខ្វះអីហើយយើងគួរធ្វើអីបន្ថែមទៀតហើយយើងអាចទទួលយកអនុសាសន៍ណាមួយដែលយើងគិតថាវាមានសារៈសំខាន់សម្រាប់យើងហើយវាត្រូវនឹងបរិបទយើងហើយយកមកអនុវត្តហើយ5ឆ្នាំក្រោយត្រូវដាក់របាយការណ៍ទៅឲ្យគេថាយើងបានអនុវត្តដល់ណាហើយណាចឹងទេអាហ្នឹងគឺជាកាតព្វកិច្ចជាអន្តរជាតិរបស់រដ្ឋមួយក្នុងនាមជារដ្ឋសមាជិកហើយយើងបានទទួលយកអនុសញ្ញានិងកតិកាសញ្ញាអន្តរជាតិនោះយកមកអនុវត្តហើយក្នុងការដាក់របាយការណ៍នេះវាមានរបាយការណ៍ពាក់កណ្ដាលអាណត្តិហើយនិងរបាយការណ៍បញ្ចប់អាណត្តិអញ្ចឹងទេពាក់កណ្ដាលអាណត្តិគឺជាទៅមួយអាណត្តិគឺ5ឆ្នាំអញ្ចឹងពាក់កណ្ដាលអាណត្តិវាអាច2ឆ្នាំកន្លះយើងត្រូវដាក់គេម្ដងណាបាទនេះជាកាតព្វកិច្ចរបស់រដ្ឋជាភាគីក្នុងការអនុវត្តនៃការគោរពនិងការលើកកម្ពស់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋចាអរគុណច្រើនអាយដាមចាឥឡូវនេះនាងខ្ញុំសូមភ្ជាប់ទៅលោកប៉ុនចាឥឡូវយើងភ្ជាប់បានហើយចាសូមជម្រាបសួរលោកប៉ុនចាដោយសារថាយើងមានបញ្ហាបច្ចេកទេសបន្តិចថ្ងៃនេះតកតងជាមួយនឹងរបាយការណ៍ដែលគណៈកម្មការសិទ្ធិមនុស្សបានផ្ញើទៅខាងអង្គការសហជីវជាតិយើងឃើញថា5ឆ្នាំម្ដងថាតើខាងគេដូចថាខាងអង្គការសហជីវជាតិនឹងបានមានអនុសាសន៍អ្វីខ្លះសម្រាប់កម្ពុជាដែរចា៎បាទជាទូទៅគឺអនុសាសន៍គឺគេផ្ដោតទៅលើគ្រប់វិស័យទាំងអស់ណាវាមានទាំង
ទៅតាមប្រភេទទៅតាមវិស័យនៃអនុសញ្ញានិងកតិកាសញ្ញានីមួយៗវាមានទាំងវិស័យយុទ្ធធម៌វាមានទាំងវិស័យដីធ្លីណាវាមានទាំងវិស័យស្ត្រីកុមារជនពិការណាពាក់ព័ន្ធនឹងវិស័យសិទ្ធិគេហៅថាសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌ហើយក៏ដូចជាវិស័យនៃសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែរគឺយើងទទួលអនុសាសន៍គ្រប់វិស័យទាំងអស់នៃសិទ្ធិមនុស្សដែលយើងជាសមាជិកណាអញ្ចឹងទេយើងយកអនុសាសន៍ទាំងអស់នោះមកធ្វើការត្រួតពិនិត្យទៅហើយយើងក៏ទទួលយកខ្លះយើងមិនទទួលយកខ្លះហើយយើងបានអនុវត្តទៅតាមអនុសាសន៍ទាំងអស់នោះហើយយើងដល់ពេលមួយយើងនឹងធ្វើការរាយការណ៍ទៅគេវិញតើយើងបានអនុវត្តទៅតាមអនុសាសន៍របស់គេនោះបានដល់ណាហើយបើមិនអាចអនុវត្តតាមយើងមានបញ្ហាប្រឈមអីខ្លះណាដូចជារបាយការណ៍ UPR ដែលយើងដាក់លើកទី2នោះគឺនៅឆ្នាំ2014ណាអញ្ចឹងទេយើងបានទទួលអនុសាសន៍ខ្លះការដែលយើងដាក់ឆ្នាំ2014ហ្នឹងអញ្ចឹងការដែលធ្វើការរាយការណ៍ទៅគេម្ដងទៀតសម្រាប់អាណត្តិទី3នោះគឺនៅឆ្នាំ2019គឺយើងនឹងរាយការណ៍ទៅគេវិញថាយើងបានអនុវត្តបានអីខ្លះមានវឌ្ឍនភាពអីខ្លះហើយអនុសាសន៍ណាខ្លះដែលយើងបានអនុវត្តបានហើយអនុសាសន៍ណាខ្លះដែលយើងមិនអាចអនុវត្តបានឥឡូវនេះគឺថាគណៈកម្មការសិទ្ធិមនុស្សរបស់កម្ពុជានឹងកំពុងតែធ្វើការ review នៅអនុសាសន៍ដែលគេផ្ដល់ឲ្យយើងឆ្នាំ2014ហ្នឹងណាដើម្បីត្រៀមពីឥឡូវទៅក្នុងការសេរបាយការណ៍ឆ្លើយតបទៅគេវិញសម្រាប់ការ review ជាថ្មីម្ដងទៀតនៅឆ្នាំ2019ថាអនុសាសន៍នោះយើងសម្រេចបានប៉ុណ្ណាហើយអ្វីដែលយើងមិនទាន់សម្រេចបានហើយមានបញ្ហាប្រឈមនៅមូលហេតុអីខ្លះណាហើយទិសដៅទៅមុខទៀតគឺយ៉ាងម៉េចឥឡូវរដ្ឋាភិបាលតាមរយៈគណៈកម្មការសិទ្ធិនេះកំពុងតែរវល់ធ្វើការសិក្សាដើម្បីរៀបចំបាយការណ៍វឌ្ឍនភាពនេះក្នុងការដាក់ទៅក្រមមុខសាស្ត្រអង្គការជាតិសម្រាប់ការវិតម្លៃនៅអាណត្តិទី3គឺនៅឆ្នាំ2019ចាសូមអរគុណអាយដាមចាឥឡូវនេះខ្ញុំសូមភ្ជាប់លោកប៉ុនចាឥឡូវជម្រាបសួរលោកប៉ុនចាបាទជំរាបសួរចាដោយសារថាពេលវេលាខ្លីហើយសូមជូនលោក2នាទីណាចាសូមអញ្ជើញលោកប៉ុនចាថ្ងៃនេះយើងជជែកអំពីទូនទីនិងកាតព្វកិច្ចរបស់រដ្ឋនៅក្នុងការការពារសិទ្ធិមនុស្សចាហ្នឹងហើយនៅត្រឹមត្រូវទូនទីនិងកាតព្វកិច្ចរបស់រដ្ឋត្រូវការពារសិទ្ធិមនុស្សហើយនៅត្រឹមត្រូវក៏ប៉ុន្តែខ្ញុំយល់ថាគឺថាខ្ញុំយល់ឃើញថាការការពារសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់យើងបានការពារមួយទ្រង់ទេខ្ញុំគិតថាការការពាររបស់នេះក៏ថាដល់ថ្ងៃនេះប៉ុន្តែខ្ញុំមិនស្អាតបប្រកជាមួយនឹងការដឹកនាំប្រទេសអត់សូមថាច្បាប់នៃពលរដ្ឋចឹងទេក៏ប៉ុន្តែខ្ញុំមិនស្របចំពោះអ្នកដែលធ្វើការកាត់ទឹកនោះឬក៏អាងថាទឹកខ្លួនឯងនៅតែជួនកាលប្រទេសនៅពេលរហូតចូលបានគាត់ថាពាក្យអីពាក្យរិះគន់ពាក្យអីពាក្យកាត់មួយលើពណ៌ទេគាត់អាងគាត់ថាគាត់មានចិត្តពេញទៅគាត់មានចិត្តពេញទៅចំពោះក៏ប៉ុន្តែបងប្អូនលើការដែលពេញទៅគាត់ថាសេរីភាពរបស់គាត់រហូតចូលបានជួនកាលចំណាត់ការរបស់រដ្ឋាភិបាលខ្ញុំយល់ស្របនឹងឃើញថាការដាក់ចំណាត់ការដាក់លើពួកហ្នឹងខ្ញុំយល់ថាជាកម្មត្រូវមួយចំនួនធំដែរពេលខ្លះខ្ញុំគាត់ថាជាអីគាត់រីករាយគឺស្អីទៅរីករាយក្នុងន័យសម្រាប់ពីកម្មត្រូវក៏ប៉ុន្តែការរីករាយរបស់គាត់មិនមែនរីករាយមានពណ៌តែសាច់មួយគេត្មងអញ្ចឹងខ្ញុំឃើញថាគិតទៅចេញមតិយោបល់ក្នុងប្រទេសរបស់យើងវាបាត់ឡើងខ្ញុំចង់ឲ្យរដ្ឋាភិបាលទៅតង់ចំពោះអ្នកដែលលើកតកាច់4ហ្នឹងចំពោះអ្នកលើកតកាច់4ឲ្យតង់រងកុំឲ្យលោកប៉ុនចាលោកប៉ុនលើកជាសំណួរតែម្ដងទៅដោយសារថាពេលវេលាយើងខ្លីណាចាខ្ញុំមានសំណួរថាហេតុអ្វីបានជានៅក្នុងប្រទេសរបស់យើងនឹងសម្បូរអ្នកកាច់មួយដែរព្រោះម្លេះហើយគាត់ប្រើពាក្យកាច់មួយលើកគាត់ថាគាត់ជាអ្នករិះគន់ទៅវិញហ្នឹងមើលប៉ុណ្ណឹងបាទចាអរគុណចាលោកប៉ុនចាលោកប៉ុនបានជំរាបហើយតែនៅក្នុងនោះនាងខ្ញុំក៏សូមភ្ជាប់ជាមួយអ្នកតាក់ទងទៅនឹងរបាយការណ៍ UPR នេះដែរចាលោកអាយដាមចាអាយដាមអាចជម្រាបតាក់ទងជាមួយនឹងការឧទាហរណ៍ថាបើសិនជាខាងគណៈកម្មការសំទោសខាងរដ្ឋាភិបាលទទួលយកចំណុចទាំងអស់នឹងហើយថាតើបើសិនជារដ្ឋាភិបាលមិនអាចអនុវត្តឬមួយក៏មិនអាចដូចថាមិនអាចអនុវត្តទៅតាមចំណុចទាំងអស់នឹងថាតើរដ្ឋាភិបាលមានការទទួលខុសត្រូវបាទមិនចាបាទជាទូទៅការទទួលយកអនុសាសន៍នៅក្នុង UPR នេះគឺជាឆន្ទៈនយោបាយមួយរបស់រដ្ឋាភិបាលបានន័យថាគាត់យល់ឃើញថាអនុសាសន៍ហ្នឹងគឺល្អសម្រាប់ធ្វើឲ្យសិទ្ធិមនុស្សហ្នឹងមានភាពប្រសើរឡើងនៅកម្ពុជាណា
ឬក៏ក្នុងរដ្ឋរបស់គាត់អញ្ចឹងគាត់ទទួលយកមកហើយគាត់អនុវត្តក៏តែបើសិនបើគាត់អនុវត្តទៅអត់បានវាជួបបញ្ហាប្រឈមរបៀបម៉េចដោយខ្ញុំបានលើកឡើងវាអាចមានបញ្ហាប្រឈមជាកត្តាបច្ចេកទេសឬមួយក៏កត្តានយោបាយអីមួយចំនួនគាត់ទៅបង្ហាញប្រាប់គេវិញថាតើហេតុអីក៏គាត់មិនអាចអនុវត្តបានពេញលេញទៅតាមអនុសាសន៍នោះណាហើយគួរតែមានវិធីសាស្ត្រដោះស្រាយទៅមុខទៀតយ៉ាងណាដើម្បីឲ្យអនុសាសន៍នោះអាចអនុវត្តបានទៅដោយពេញលេញណាមិនមែនគាត់យកមកហើយគឺមិនរវីរវល់ចំពោះអនុសាសន៍នោះតែម្ដងទេកាលណាយើងទទួលយកហើយគឺយើងត្រូវតែមានកាតព្វកិច្ចមួយត្រូវតែប្រឹងអស់លទ្ធភាពក្នុងការអនុវត្តតាមអនុសាសន៍នោះក៏តែការអនុវត្តបានប៉ុណ្ណាគឺដោយសារតាមបញ្ហាប្រឈមនៅជួបប្រទេសគឺយើងអាចធ្វើការរាយការណ៍ពីបញ្ហាប្រឈមហ្នឹងទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសង្គមជាតិផងដែរតាក់ទងដល់បនលើកសិទ្ធិសេរីភាពបច្ចេកទេសហើយក៏សង្គមមួយមានការប្រខូចប្រកាច់មានការលាបពណ៌អាហ្នឹងជាសង្គមជាចរិតទូទៅនៃសង្គមមនុស្សហើយវាមនុស្សយើងវាមិនមែនមាននរណាសិតតែល្អទាំងអស់ហើយវាមានអ្នកខូចមានអ្នកល្អមានអ្នកចំណែនមានអ្នកស្អប់មានអ្នកស្រឡាញ់មានអ្នកគុំអីជារឿងធម្មតាហើយអញ្ចឹងបានគេទាមទារឲ្យមានច្បាប់ហ្នឹងបើមនុស្សយើងល្អអស់ហើយមិនចាំបាច់មានច្បាប់ទេហើយវិបត្តិសង្គមទំនាស់សង្គមក៏មានដែរដោយសារមនុស្សយើងមានអ្នកល្អនិងអ្នកមិនល្អអញ្ចឹងបានជាគេទាមទារឲ្យមានច្បាប់ហ្នឹងតាក់ទងដល់សិទ្ធិសេរីភាពនៃការបញ្ចេញមតិហ្នឹងច្បាប់ហ្នឹងមិនមែនកម្រិតមនុស្សមិនឲ្យបញ្ចេញមតិឬក៏បញ្ចេញយោបល់អីទេក៏ប៉ុន្តែដើម្បីគ្រប់គ្រងឲ្យសង្គមមានស្ដាប់ស្នប់ដោយសារមនុស្សខ្លះល្អមនុស្សខ្លះវាមិនល្អវាចូលចិត្តដូចលើកវិញមួលបកូចបខាច់គេលាបពណ៌ឲ្យដល់ការស្អប់ការចំណែនកាយណាអញ្ចឹងបើសិនជាអត់មានច្បាប់ហ្នឹងងាប់អាហ្នឹងគឺថានឹងមានវិបត្តិសង្គមនឹងមានទំនាស់នឹងមានអំពើហិង្សាក្នុងសង្គមណាដោយសារតែមនុស្សយើងមានចរិតលក្ខណៈធម្មជាតិមកអញ្ចឹងបានគេទាមទារមានច្បាប់ត្រូវកម្រិតសិទ្ធិសេរីភាពមានមែនក៏ប៉ុន្តែត្រូវមានកម្រិតក្នុងក្របខ័ណ្ឌណាមួយដើម្បីជាប្រយោជន៍សាធារណៈនិងសន្តិភាពល្អរបស់សង្គមបាទចាអរគុណច្រើនអាយដាមចាអាយដាមនៅក្នុងនោះឧទាហរណ៍ថាសំទោសនៅក្នុងរបាយការណ៍ថាតើអាយដាមអាចជម្រាបបន្តិចទេថាតើរបាយការណ៍តាក់ទងជាមួយសិទ្ធិមនុស្សនោះមានភាពប្រសើរឬមួយក៏យ៉ាងម៉េចដែររបាយការណ៍ UPR ដែលគេផ្ដល់បានថាមួយណាត់នេះមាន5ឆ្នាំបាទផ្ញើទៅឲ្យអង្គការសហជីវជាតិតែម្ដងបាទជាទូទៅបាទខ្ញុំយល់ជាទូទៅក្រោយពីឆ្នាំ2014នឹងមកហ្នឹងយើងអនុសាសន៍ដែលគេផ្ដល់ឲ្យយើងហ្នឹងគឺយើងធ្វើបានច្រើនបានន័យថាពីមួយអាណត្តិទៅមួយអាណត្តិស្ថានភាពសិទ្ធិមនុស្សហ្នឹងគឺមានការល្អប្រសើរនិងការកើនឡើងបានន័យថាយើងបំពេញបានច្រើនទៅតាមអនុសាសន៍ដែលគេផ្ដល់ឲ្យពីព្រោះថាអនុសាសន៍ដែលគេផ្ដល់ឲ្យពីឆ្នាំ2014មកពេលដែលគេផ្ដល់ឲ្យពេលហ្នឹងគឺយើងក៏កំពុងតែធ្វើដែរយើងកំពុងអនុវត្តដែរណាក៏តែពេលហ្នឹងយើងធ្វើអត់ទាន់ចប់គេផ្ដល់អនុសាសន៍ហ្នឹងឲ្យយើងឧទាហរណ៍ជាសាមញ្ញមួយដើម្បីងាយយល់ក្នុងវិស័យយុត្តិធម៌ចុះណាដោយសារខ្ញុំធ្វើការនៅក្នុងវិស័យហ្នឹងដូចគេផ្ដល់អនុសាសន៍មួយគឺត្រូវរៀបចំច្បាប់គោល3ពាក់ព័ន្ធវិស័យយុត្តិធម៌មិនអាចឲ្យតុលាការអនុវត្តការងារដែលមិនមានច្បាប់ក្របខ័ណ្ឌច្បាប់ច្បាស់លាស់អញ្ចឹងទេគឺពេលហ្នឹងគេផ្ដល់អនុសាសន៍ឲ្យយើងដល់ច្បាប់គោលទាំង3ហ្នឹងយើងទទួលយកដោយសារយើងកំពុងធ្វើវាដែរក៏ប៉ុន្តែធ្វើវាមិនទាន់ចប់អញ្ចឹងនៅពេលចុងឆ្នាំ2014យើងបានបញ្ចប់នៅច្បាប់គោលទាំង3ហ្នឹងដើម្បីគ្រប់គ្រងវិស័យយុត្តិធម៌ហើយជាសសរស្ទល់នៃការកែតម្រង់អញ្ចឹងទេគឺថានេះគឺជាការរីកចម្រើនការវិវត្តនៃការគោរពសិទ្ធិមនុស្សរបស់យើងក្នុងការរៀបចំក្របខ័ណ្ឌច្បាប់បានគ្រប់គ្រាន់ទៅតាមអនុសាសន៍ដែលគេផ្ដល់កាលពីឆ្នាំ2014អញ្ចឹងទីទូទៅពីមួយអាណត្តិទៅមួយអាណត្តិយើងឃើញថាយើងបំពេញតាមអនុសាសន៍របស់គេបានច្រើនហើយយើងមានការវិវត្តច្រើនក្នុងការទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការជាតិនៅឆ្នាំ2019ហ្នឹងគឺយើងឃើញមានចំណុចវិជ្ជមានដែលត្រូវរីកាច្រើនបាទចាសូមអរគុណអាយដាមចាអាយដាមតកតងនៅក្នុងចំណុចទាំងអស់នេះហើយយើងតើខាងដោយសារថាមានអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាច្រើនហើយនិងសាធារណជនផងដែរថានៅក្នុងប្រទេសកម្ពុជាមានការរំលោភសិទ្ធិមនុស្សអីជាដើមហ្នឹងចាថាតើអង្គការថាតើរដ្ឋាភិបាលត្រូវកែមានការកំណែតម្រង់បែបម៉េចសម្រាប់ការឆ្លើយតបឬមួយក៏ការលើកឡើងរបស់សាធារណជនទាំងអស់ទេចាបាទជាទូទៅយើងទទួលយកមតិយោបល់សាធារណជនក៏ដូចជាអង្គការសង្គមស៊ីវិលដែរយើងទទួលយកមកពិនិត្យមើលហើយការផ្ដល់យោបល់ណាមួយដែលមានលក្ខណៈស្ថាបនាដែលវាល្អសម្រាប់យើងហើយនៅក្នុងទិសដៅដែលយើងកំពុងធ្វើការកែតម្រង់ដែរយើងទទួលយកណាក៏តែការផ្ដល់យោបល់មួយចំនួនទៀតដែលជាមានចរិតជានយោបាយដែលជាការផ្ដល់យោបល់មានចរិតជាការបន្តបង្អាប់ណាបន្ទាបបន្ថោរដ្ឋាភិបាលហ្នឹងក៏យើងមិនទទួលយកដែរអញ្ចឹងបានថាយើងមិនបដិសេធយើងយកមកពិចារណាទាំងអស់ក៏ប៉ុន្តែយើងនឹងធ្វើការ select ជ្រើសរើសនៅអនុសាសន៍ណាដែលវាក្នុងន័យស្ថាបនាដែលល្អហើយយើងយកមកធ្វើទៅវាល្អអនុសាសន៍ណាដែលផ្ដល់ឲ្យគឺត្រឹមតែផ្ដល់ដើម្បីជាការបន្តបង្អាប់ក្នុងន័យនយោបាយដូចខ្ញុំលើកយកមិញហ្នឹងសង្គមស៊ីវិលទាំងអស់ហ្នឹងមិនសិតតែជាសង្គមស៊ីវិលដែលធ្វើការងារផ្នែកសិទ្ធិមនុស្សដោយសារតែបេសកកម្មរបស់ខ្លួនបានផ្ដល់ឲ្យនោះទេវាសង្គម polarization ហ្នឹងវាមានសង្គមស៊ីវិលខ្លះហ្នឹងគឺថាបង្កើតឡើងតាមការរៀបចំរបស់បកនយោបាយអ
អញ្ចឹងអនុសាសន៍ផ្ដល់មកសង្គមស៊ីវិលទាំងអស់ផ្ដល់មកយើងទទួលប៉ុន្តែយើងនឹងធ្វើពិចារណាតើយើងអាចទទួលយកបានដល់កម្រិតណាពីព្រោះបើយើងធ្វើទៅវាល្អសម្រាប់យើងវិញទេក្នុងការលើកតម្កើងដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបាទនេះជាគោលជំហររបស់រដ្ឋាភិបាលបាទចាសសូមអរគុណអាយដាមចាតើអាយដាមមានអនុសាសន៍អ្វីឬជាចុងក្រោយចាក្នុងប្រធានបទនេះចាបាទជាទូទៅគឺរដ្ឋាភិបាលមានកាតព្វកិច្ចដូចខ្ញុំរៀបរាប់គឺកាតព្វកិច្ចទាំង3ហ្នឹងហើយក៏ប៉ុន្តែដើម្បីអនុវត្តកាតព្វកិច្ចនេះបានជោគជ័យលុះត្រាតែមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ជាពិសេសគឺសាធារណជនទូទៅតែម្ដងដើម្បីអាចចូលរួមបានដោយមានគុណភាពនិងប្រសិទ្ធភាពតើយើងយល់ច្បាស់ថាតើសិទ្ធិសេរីភាពរបស់យើងហ្នឹងគឺពិតប្រាកដនឹងវាយ៉ាងម៉េចយើងមានសិទ្ធិសេរីភាពខ្លះហើយការអនុវត្តហ្នឹងមានដែនកម្រិតវាយ៉ាងណាខ្លះជៀសវាងចូលទៅការប្រើប្រាស់សិទ្ធិសេរីភាពលើដែនកំណត់ហើយជាការរំលោភច្បាប់ហើយក៏យើងត្រូវការទាមទារពីការចូលរួមពីសង្គមស៊ីវិលដែរណាសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សហ្នឹងគឺចូលរួមគឺដោយសុចរិតណាមិនមានរបៀបរយៈនយោបាយឬក៏ដោយមានយន្តការនយោបាយអីនៅពីក្រោយនោះទេអាហ្នឹងទើបការចូលរួមហ្នឹងមានភាពជាដៃគូបើគ្រាន់តែចូលរួមដើម្បីក្នុងន័យបន្ទោសផ្អាប់ជាយន្តការរបៀបរយៈនយោបាយអាការចូលរួមហ្នឹងគឺអត់បានជោគជ័យទេអញ្ចឹងការចូលរួមដោយស្មោះត្រង់និងជាភាពជាដៃគូទើបការអនុវត្តការងារផ្នែកសិទ្ធិមនុស្សទទួលបានជោគជ័យបាទចាសសូមអរគុណអាយដាមច្រើនចាកម្មវិធីយើងឈានដល់ទីបញ្ចប់ទៅហើយនឹងខ្ញុំក៏សូមអរគុណអាយដាមដែលបានផ្ដល់កិត្តិយសមកចូលរួមក្នុងកម្មវិធីវិទ្យុសំណួរកម្ពុជានៅថ្ងៃនេះហើយនាងខ្ញុំក៏សូមអរគុណទៅដល់អ្នកដែលតាមដានស្ដាប់កម្មវិធីវិទ្យុសំណួរកម្ពុជាដែរហើយនៅក្នុងកម្មវិធីនេះដែរយើងក៏មានអ្នកខលចូលច្រើនដែរប៉ុន្តែដោយសារថាយើងមានបញ្ហាបច្ចេកទេសបន្តិចបន្តួចចាហើយអរគុណទៅដល់អ្នកដែលចូលរួមជជែកពិភាក្សាឲ្យព្យាយាមក្នុងការខលចូលនៅក្នុងកម្មវិធីនេះផងដែរចាស់ហើយនេះខ្ញុំសូមថ្លែងអំណរគុណទៅដល់លោកស្រីទាំងអស់ឲ្យជួបតែសេចក្តីសុខនិងសុភមង្គលចាស់ហើយកម្មវិធីយើងនឹងវិលមកជួបលោកស្រីនៅថ្ងៃស្អែកតើតកតងទៅលើប្រធានបទច្បាប់និងបទដ្ឋានពាក់ព័ន្ធទៅនឹងការទទួលឯកសារតកតងទៅបញ្ជាក់អត្តសញ្ញាណនៅកម្ពុជាគម្រោងខ្មែរក្រោមតាមពេលវេលានឹងម៉ោងដដែលចាស់នាងខ្ញុំនឹងសហការីសូមអរគុណសូមជម្រាបលាបាទជម្រាបលាកម្មវិធីវិទ្យុសិទ្ធិមនុស្សកម្ពុជានឹងចាក់ផ្សាយឡើងវិញទៅតាមវិទ្យុឬចូលតាមរយៈគេហទំព័រ cchrcambodia.org/podcast